ជាគ្រួសារមួយដែលគាត់មានមុខរបរដែលគាត់មានចំណូលច្រើនអញ្ចឹងមានន័យថាគាត់មានលទ្ធភាពនៅក្នុងផ្ទះដែលមានភាពទំនើបកម្មល្អផ្ទះវីឡាហើយមានរបស់ប្រើប្រាស់ហ្នឹងក៏រៀងកម្រិតអ្នកដែលអភិជនដែរមានអ្នកមានអ្នកមានគាត់នៅក្នុងបរិយ ហ្នឹងហើយអញ្ចឹងផ្ទះគាត់វីឡានៅក្នុងបរិយបងប្អូនប្រកាសជាយល់ហើយថាអឺកម្រិតជីវភាពគាត់របៀបម៉េចអញ្ចឹងនៅក្នុងថ្ងៃមួយហ្នឹងខ្ញុំចាប់ផ្ដើមចូលសាច់រឿងមកដោយគឺកូនគាត់មានកូន2នាក់កូនប្រុសបងនិងកូនស្រីបើហើយនៅក្នុងផ្ទះមានមេចុងភៅម្នាក់និងឪពុកម្ដាយគាត់2នាក់ទាំងអស់5នាក់រាប់ទាំងមេចុងភៅ បាទ បាទរាប់ទាំងមេចុងភៅហើយកូនស្រីពៅគាត់ហ្នឹងមានស្នេហាជាមួយនឹងសង្សារម្នាក់ដែលធ្លាប់ចេញចូលផ្ទះរបស់គាត់ដែលអាចនិយាយបានថាគេស្គាល់ហើយសាច់ញាតិខាងនេះមនុស្សស្រីណាចាស់ទុំអីគេទទួលស្គាល់ចេញចូលផ្ទះអីហ្នឹងគេគឺចូលចិត្ត បាទ ប៉ុន្តែវាមានហេតុការណ៍មួយនៅពេលដែលម្ដាយហ្នឹងគាត់ចាប់ផ្ដើមប្រាប់កូនស្រីថាថ្លៃបណ្ដាការដែលកូនដែលគាត់ចង់ឲ្យម្នាក់មួយសង្សាររបស់កូនហ្នឹងមកតដឹងគាត់ហ្នឹងណាគឺក្នុងកម្រិតមួយដែលខ្ពស់បំផុត អឺ ដែលឪពុករបស់គាត់នេះប្តីរបស់អ៊ីហ្នឹងណា បាទ គាត់និយាយជាមួយនឹងកូនច្បងរបស់គាត់ខ្លួនឯងប្រុសនេះថាហេតុអីក៏ម្ដាយខ្លួនឯងដាក់ថ្លៃបណ្ដាការខ្ពស់អីក៏ខ្ពស់ដល់ថ្នាក់ហ្នឹង អឺ ហើយរហូតដល់គាត់ថាគ្រាន់តែដាក់ថ្លៃបដាការនឹងមកគឺបងប្អូនអាចយល់ន័យមួយថាដាក់ដើម្បីកុំឲ្យគេចូលសួរបាន អូ ដាក់ឲ្យខ្ពស់កុំឲ្យគេយកបានហ្មងកុំឲ្យគេដល់ហ្មង យល់ អញ្ចឹងបើយើងប្រើភាសាមួយទៀតដាក់តម្លៃថ្លៃទឹកដោះឲ្យខ្ពស់ដើម្បីកុំឲ្យអឺសង្សារគាត់នឹងចូលទៅដឹងកូននឹងបានកុំឲ្យបានគ្នាហ្មង បាទ ហើយអ្នកក្នុងផ្ទះចាប់ផ្ដើមរៀងចុចទៅចង់ឆ្ងល់ហ៎បងពីព្រោះពីដើមមកគឺចេញចូលផ្ទះសេរីទេបាទចេញចូលផឹកទឹកអីអីញ៉ាំបាយអីគឺមនុស្សគេចូលចិត្តគ្រប់គ្នាប៉ុន្តែសែមករយៈហ្នឹងនិយាយពីរឿងថ្លៃទឹកដោះគឺម្ដាយហ្នឹងដាក់កម្រិតខ្លាំងមែនតើរហូតដល់អត់មានភាសាមួយគ្នាទេឪពុកថាអ្នកឯងដាក់អញ្ចឹងច្រើនពេកដឹងណាបថយបន្តិចទៅអីបន្តិចទៅដើម្បីឲ្យគ្នាវាបានមានលទ្ធភាពមានអីធូរធារអីចឹងណា បាទ ក៏ម្ដាយហ្នឹងដាច់ញាត់ថានៅតែប៉ុណ្្នឹងបើអត់មានកុំមកយកកូនគាត់ អឺរបៀបអត់ចង់លើក អត់ កូន ចង់លើកឲ្យហ្មងហើយ បាទ គេគ្រប់គ្នាគេឆ្ងល់រហូតមែនយើងនិយាយពីមតិគាំគាត់គាំទ្រវិញនៅក្នុងផ្ទះអ៊ីចុងភៅគាំទ្រអាមួយប្រុសនោះលេខ1ពីព្រោះគាត់ពេញចិត្តគាត់ចូលចិត្តអត្តចរិតគាត់ចូលចិត្តរូបរាងសង្ហាសំជាបរោះមើលមកសំជាមួយនឹងកូនស្រីរបស់គាត់ ហើយចរិតល្អទៀត ចរិតល្អយើង បាទ មើលមកគឺមនុស្សដែលស្អាតស្អាតដែលថ្លៃថ្នូរមានគេហៅថាមានអំណោយទាន បាទ បាទឪពុកគាត់ហ្នឹងក៏ពេញចិត្តបងប្រុសគាត់បងរបស់កូនប្រុសច្បងក្នុងផ្ទះហ្នឹងក៏ពេញចិត្តស្រេចតែមួយរយៈហ្នឹងម្ដាយបែរជាមិនមានភាពពេញចិត្តហើយគាត់ក៏លើកឲ្យរឿងថ្លៃបដាការហ្នឹងមកអញ្ចឹងវាធ្វើឲ្យផ្ទះហ្នឹងចាប់ដើមអញញ៉ៃឪនិយាយជាមួយម្ដាយក៏ឆ្លោះគ្នាម្ដាយនិយាយជាមួយនឹងកូនស្រីខ្លួនឯងក៏ឆ្លោះគ្នាអូខាងសង្សារនោះមកលួងកូនសង្សារខ្លួនឯងនេះឲ្យមកបំបោះម៉ែឲ្យចោះក៏ឆ្លោះគ្នាគឺតម្លៃរឹងគឺប៉ុណ្ណឹងរហូតដល់ថ្នាក់ ឲ្យកូនស្រីហ្នឹងឈប់តាក់តងឬមួយក៏សុំបែកគ្នាជាមួយម្នាក់ប្រុសហ្នឹងដោយគិតថាអត់មានលុយចូលសួរដាក់កំណត់ថ្ងៃផុតកំណត់ហ្មងបើថ្ងៃហ្នឹងមិនមានមកចម្លើយថាចូលទេគឺគាត់អត់ឲ្យតាក់តងគ្នាទេ ផ្ដាច់ ផ្ដាច់យកហ្មង អញ្ចឹងឪពុកហ្នឹងគាត់ក៏អាណិតកូនស្រីគាត់ដោយសារតែនេះគេហៅថារឿងស្រីស្រីគេនិយាយស្រីស្រីគ្នាឯង បាទ តោះណាណា បាទ អញ្ចឹងថ្ងៃមួយហ្នឹងគាត់ដើរកាត់កន្ទប់របស់កូនស្រីគាត់រកចូលប៉ុន្តែគាត់ឃើញម្ដាយហ្នឹងចូលកំពុងតែនិយាយជាមួយនឹងកូនហ្នឹងហើយហើយយំផងអីផងអញ្ចឹងទៅគាត់ជាឪពុកគាត់ក៏មិនទៅចូលលូកលាន់ទេគាត់មិនទៅនិយាយទេគាត់គិតថាមានម៉ែលួងហើយណា បាទ អញ្ចឹងគាត់មិនទៅទេអញ្ចឹងគាត់សុកចិត្តដើរហួសទៅចាំមានពេលក្រោយចាំគាត់អ្នកលួងត្រឡប់មកកន្លែងនេះវិញមានថ្ងៃម្លងបានមួយរយៈកូនស្រីហ្នឹងក៏គាត់ចាប់ផ្ដើមមានអាការៈអត់ស្រួលខ្លួនអីអីជាដើមអញ្ចឹងទៅម្ដាយហ្នឹងក៏តែងតែប្រាប់ឪពុកហ្នឹងថាកុំបារម្ភកូនហ្នឹងគឺវាគិតច្រើនណាវាពិបាកចិត្តវាអីវាឈឺវាអីអញ្ចឹងទេតែឥឡូវហ្នឹងវាលែងអីហើយណាឲ្យវាដើរលេងឲ្យវាអីធម្មតាទៅ បាទ ហ្នឹងហើយអញ្ចឹងក៏ម្នាក់ម្នាក់ចាប់ផ្ដើមថ្នមចិត្តកូនស្រីនឹងថ្នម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 ថ្ងៃមួយកូនស្រីនឹងគាត់ពួកម៉ាក់មកយកទៅដើរលេងអញ្ចឹងម៉ែឪឃើញហើយគ្រាន់តែឃើញកូនចង់ដើរលេងសប្បាយចិត្តទៅទេ បាទ បាទក៏ឲ្យទៅដើរលេងជាមួយពួកម៉ាក់ត្រឡប់មកវិញកូននឹងត្រូវបានមិត្តភ័ក្តិដប់មកឡើងទៅនិយាយថាមនុស្សក្នុងស្ថានភាពភ័យខ្លាចបំផុតដូចមនុស្សភ័យដប់មករៀង ដល់ខខ្លោចភ័យដូចដើរលេងទៅមិនទាន់បាន10នាទីខ្ញុំជិះមកវិញញ័រទៅទឹកទាំងពីរនាក់ដូចកូនសត្វត្រូវទឹកអញ្ចឹង យល់ អញ្ចឹងមិត្តភ័ក្ដិហ្នឹងក៏ប្រាប់ទៅម្ដាយហ្នឹងថាបានជួបជាមួយនឹងអតីតអតីតសង្សាររបស់ម្នាក់កូនហ្នឹង ជួបនឹងបុរសហ្នឹងណាហ្នឹងហើយអញ្ចឹងបុរសហ្នឹងក៏បាននិយាយអីជាមួយគាត់ទៅប៉ុន្តែមានលាយឡំនឹងពាក្យគំរាមកំហែងបើអត់ទៅតាមបងអូនឯងក៏អត់សុខជាពិសេសម៉ែអូនឯងក៏អត់សុខដែរ អឺ តោះណា បាទ អញ្ចឹងគ្នានោះក៏ភ័យគ្នានោះក៏យកពាក្យសម្ដីហ្នឹងមកប្រាប់ម៉ែម៉ែក៏ទៅប្រាប់ឪវិញអញ្ចឹងឪហ្នឹងក៏ថាអើអ្នកណាមិនទៅខឹងមកយើងត្រូវគ្នាសុកសុកបើស្អប់គេស្អប់ពីដើមទៅមានអ្នកណាទៅថាអី បាទ ឲ្យគេចេញចូលផ្ទះបាយទឹកអីធម្មតាដល់ចុងក្រោយមកធ្វើថ្លៃទឹកដោះបដិសេធគេក្នុងទម្រង់អញ្ចឹងអ្នកណាទៅសុបាយចិត្ត បាទ គាត់តែនិយាយដល់ចំណុចហ្នឹងបើប្តីហ្នឹងគាត់អ្នកសួរនិយាយទៅប្រពន្ធគាត់ហ្នឹងណាប្រពន្ធគាត់ហ្នឹងគាត់ជាប់ថាចេះឥឡូវបើឯងមើលឯងចង់ដឹងចាំខ្ញុំប្រាប់រឿងហ្នឹងវាចេះក៏គាត់ក៏អ៊ីចុងភៅហ្នឹងគាត់ដើរមកអាហ្នឹងព្រឹត្តិការណ៍កូនរបស់គាត់អ្នកប្រាប់ខ្ញុំឥឡូវក្នុងស្ថានភាពហ្នឹងណា បាទ អ៊ីចុងភៅគាត់ដើរមកដល់គាត់ថាបាយធ្វើម្ហូបបាយព្រឹកហើយហើយយកឲ្យគាត់ហូបអីចឹងទូទៅគេមានចុងភៅធ្វើម្ហូបធ្វើអីបាយព្រឹកពួកគាត់នេះមានទ្រព្យសម្បត្តិគេធ្វើចឹងណាពងតែញ៉ាំហ្នឹងស្រីកូនប្រុសហ្នឹងគាត់ដើរចុះមកគាត់ថាប៉ាថ្ងៃហ្នឹងថ្ងៃសិលប៉ែឯងអត់ទៅរៀបចំថ្លៃឈើអីសែនអាសនៈខ្លួនឯងនៅលើទេអីអញ្ចឹងទៅឪពុកហ្នឹងគាត់ថាអឺអញភ្លេចអីចឹងទៅអត់បានរៀបអត់បានអីទេអញ្ចឹងកូនហ្នឹងថាប៉ែឯងបាច់ភ័យប៉ែឯងបាយហើយចាំឡើងទៅអុជធូបទៅព្រោះគាត់បានប្រាប់អ៊ីចុងភៅហ្នឹងឲ្យទៅជួយរៀប គ្រឿងដង្វាយសែនថ្ងៃសិលនៅអាសនៈរបស់ឪពុកនឹងហើយហើយបែងមិនបារម្ភទេគាត់ណាណា បាទ ហើយចឹងកូននឹងឪហ្នឹងក៏សួរកូនចុះអាសនៈកូនឯងហ្នឹងរៀបហើយនៅគាត់ថាគាត់អាសនៈគាត់ក៏មិនឲ្យគេប៉ះទេគាត់រៀបក៏មិនបានទិញផ្លែឈើអីទេគាត់ដាក់តែទឹកតែគាត់ដាក់តែអីអុជធូបហើយហើយមិនបាច់ប៉ះរបស់គាត់ទេចឹងបែងអុជតែធូបបែងទៅអាសនៈធំជាងកូន បាទ អញ្ចឹងទៅកូនហ្នឹងក៏គាត់និយាយបដាគាត់ទាញកង់អាវាយកង់ជិះរត់ទៅទិញអីវ៉ាន់នេះកង់គាត់វាមិនបែរមុខទៅកញ្ចក់ក្នុងផ្ទះវិឡាហ្នឹង អូកង់កង់នៅ កង់នៅក្រៅផ្ទះ កង់នៅក្រៅផ្ទះតែក្រៅផ្ទះហ្នឹងមានកញ្ចក់ មកឥឡូវខ្ញុំឧទាហរណ៍ថាផ្ទះហ្នឹងផ្ទះហ្នឹងផ្ទះហ្នឹងមានផ្ទះហ្នឹងផ្ទះវិឡាហើយទ្វារកណ្ដាលកញ្ចក់សងខាងចេះ បាទបាទ កន្ទប់ទូភ្ញៀវមានពីរ បាទ អញ្ចឹងចូលទៅទ្វារកណ្ដាលអញ្ចឹងកង់គាត់ដាក់នៅនេះអញ្ចឹងពេលគាត់ឡើងជិះកង់គាត់មិនមើលឃើញកញ្ចក់ហ្នឹង ត្រូវត្រូវយល់ អញ្ចឹងគាត់មើលឃើញកញ្ចក់ហ្នឹងមិនវាយចតុលយើងមានមើលអីជាប់យើងមិនវាយចតុលមើលចតុលមើលអីគាត់កលេចមកគាត់ឃើញអ៊ីចុងភៅហ្នឹងណាលើកផ្លែឈើមកថាសដើរឡើងចដើដើរបំរុងឡើងចដើព្រោះផ្ទះវិឡាជាទូទៅចដើនៅខាងស្ដាំដៃឡើងអាក្រោយទូទូហាអញ្ចាំងក្រោយទូទូ បាទ អញ្ចឹងក្រោយទូទស្សន៍ហ្នឹងគាត់ក៏សម្លឹងមុខម្នាក់អ៊ីចុងភៅហ្នឹងអ៊ីចុងភៅហ្នឹងគាត់លើកផ្លែឈើតែគាត់បែរមុខបែរមុខមករកកូនហ្នឹងចេះដាបដាបែរអញ្ចឹងមុខអត់មើលមុខមើលអត់ទៅអត់ទៅត្រង់ទេហើយកូនហ្នឹងគាត់ចាប់ផ្ដើមមើលមុខអ៊ីចុងភៅហ្នឹងតាមកញ្ចក់ហ្នឹងទៅហើយត្រូវចាំថាកញ្ចក់ផ្ទះគាត់ជាទូទៅគេខ្លាចក្តៅគេដាក់ UV គេបិទ UV ទៅវាមើលអត់ច្បាស់ទេ បាទបាទ អញ្ចឹងគាត់ស្រែកមើលទៅស្រែកឃើញមុខអ៊ីចុងភៅហ្នឹងទៅជាជាំប្រែដូចគាត់ថាប្រែទឹកមុខប្រែទម្រង់មុខទៅជាមនុស្សផ្សេងមួយទៀតដែលគាត់ថាមនុស្សដូចមនុស្សប្រែកាយអញ្ចឹងអញ្ចឹងក៏អ៊ីហ្នឹងក៏ដើរសម្លឹងគាត់អញ្ចឹងដដែលតែដើរឡើងចដាបាត់ផុតទៅអញ្ចឹងគាត់ចាប់ដើមឆ្ងល់ហើយឪពុកគាត់ក៏ចាប់ដើមមកសួរគាត់ថាគាត់ឯងទៅណាទៅណីអីចឹងណាគាត់ទៅទិញនេះទិញនោះក៏ផ្ញើទិញអីចឹងទៅមានយប់មួយយប់មួយហ្នឹង កូនប្រុសគាត់នេះកូនបងនេះច្បងប្រុសហ្នឹងមកពីក្រៅពេលយប់គាត់មិនប្រើផ្ទះវិឡាឥឡូវគេប្រើអាសោអីគេអាសោ Smart Scan ណា scan ចា គេគ្រាន់តែដាក់ដៃពឹបស្រែកទ្វារហ្នឹងរត់ដងដាក់ឲ្យវាគ្រាន់តែលោតឡុកតែក្រឹកប៉ុន្តែយើងត្រូវកាច់ទ្វារឬចូលខ្លួនឯងប៉ុន្តែលើកនេះគាត់ scan ហើយទ្វារហ្នឹងក្លឹកទ្វារហ្នឹងរបូតទៅបើកខ្លួនឯងប៉ុន្តែអាបើកហ្នឹងក៏វាមិនមែនបើកដូចកុនមកវូផ្ទាំងអីដែរគាត់ថាជឿចម្លែកទ្វារហ្នឹងរត់ដងត្រូវកាច់ប៉ុន្តែលើកនេះវាហើបខ្លួនឯងមិនតិច ចា យល់ទេណាអ្នកធ្លាប់ប្រើសោហ្នឹងណា បាទ ពេលដែលហើបទ្វារហ្នឹងណាខ្យល់ក្នុងផ្ទះរបស់គាត់មកវឹកដែលបុកចំពីមុខគាត់ហ្នឹងណាគឺជាខ្យល់ដែលគាត់អត់ដែលទទួលអារម្មណ៍នឹងពេលដែលគាត់នៅផ្ទះហ្នឹងទេ ខ្យល់ចំហាយតិច ចំហាយត្រជាក់ដែលធ្វើឲ្យគាត់ព្រឺចង់ខ្នងហើយគាត់ចម្លែកត្រង់ថាហេតុអីក៏ផ្ទះគាត់យប់ហ្នឹងងងឹតម៉េះបិទភ្លើងទាំងអស់ហើយគាត់កូនចៅចិនជំនាញផ្ទះកងម៉ាគេមិនដែលបិទភ្លើងទេ បាទ គេតែងតែមានភ្លើងក្រហមបើកចោល បាទ តែយប់នេះគឺគាត់បិទភ្លើងទាំងអស់អញ្ចឹងគាត់ក៏ចាប់ផ្ដើមដោះស្បែកជើងដោះអីចឹងទៅរៀបសវេសវ៉ាប្រចាំង flash ប្រចាំងអីរកទៅកន្លែងកុងតាក់បើកភ្លើងស្អីគាត់កង្លែកទៅនៅសាឡុងទទួលភ្ញៀវហ្នឹងគាត់ឃើញអ៊ីចុងភៅកំពុងតែគេងនៅលើសាឡុងទទួលភ្ញៀវខុសប្រក្រតីមានន័យថាគេមានកន្ទប់ក្រោយ វីឡាគេមានអាបន្ទប់ក្រោយក្រៅផ្ទះមួយទៀតដើម្បីឲ្យអ្នកស្នាក់នៅគាត់នៅ បាទបាទបាទ ហេតុអីក៏យប់ហ្នឹងអ៊ីមកគេងទៅហ្នឹងហើយទម្រង់នៃគាត់គេងគឺគាត់គេងត្រង់ខ្លួនដៃដាក់សដោកត្រង់ចេះប៉ុន្តែគាត់គេថាក្របភួយត្រឹមនេះបងប៉ុន្តែជាទូទៅក្របភួយយើងមិនដាក់ដៃក្នុងភួយទៅទេ ហ្នឹងហើយ ប៉ុន្តែគាត់ដាក់ដៃសង្កត់លើភួយចេះហើយជើងត្រង់ អូដូច ដូចសព ដូចសពប៉ុន្តែដៃក្រៅភួយ ណែគាត់អត់ដាក់ចេះទេ ហ្នឹងហើយ គាត់ដាក់ចេះ ត្រង់យ៉ាង ហើយដេកក្បាលត្រង់អញ្ចឹងហ្មងដេកក្បាលឡើងទៅលើត្រង់អញ្ចឹងអត់មានអីតុនកអីអត់មានទេ ដេកដូចបងនីតាដែរ ហើយសក់គាត់អត់មានដេកធម្មតាគាត់ទាញសក់គាត់ឡើងមកលើចេះអញ្ចឹងមានន័យថាសក់គាត់តែសំពូងសំពូងនៅហ្នឹងដូចមនុស្សស្រីកក់សក់ហាអត់តន់សក់អត់តន់ស្ងួតអញ្ចឹង យ ណា ល់យល់យល់ អញ្ចឹងសក់ហ្នឹងអារក់អារាហើយកូនប្រុសហ្នឹងថាថ្ងៃហ្នឹងយាយអឺមីងមកគេអីទៅហ្នឹងគាត់ក៏អត់បើកភ្លើងនៅកន្ទប់ទូភ្ញៀវហ្នឹងទេគាត់ក៏ស្ងាត់ស្ងាត់ស្ងាត់បាញ់អា flash ហ្នឹងទៅដល់កន្លែងផុតទៅអាផ្ទះបាយខាងក្រោយកន្លែងតុបាយគេមានម៉ាស៊ីនទឹកនេះ បាទបាទ គាត់ក៏ទៅចុចទឹកប៉ុន្តែភ្នែកគាត់ស្រឡឹងមើលទៅអ៊ីចុងភៅហ្នឹងហេតុអីក៏គេងនៅហ្នឹងឲ្យចម្លែកម៉េះដូចជារូបភាពមួយដែលឲ្យគាត់អត់មានសុវត្ថិភាពតោះហ្នឹងណាហើយគាត់ប្រាប់ខ្ញុំថាក្នុងកលៈទេសៈពេលហ្នឹងណាបើសិនជាគាត់ញ៉ាំទឹកហើយគាត់នឹងទៅដាស់មីងចុងភៅហ្នឹងព្រោះខ្លាចមីងមានបញ្ហាហេតុអីក៏មកគេងរបៀបអញ្ចឹងគាត់គួរឲ្យខ្លាចទាំងទម្រង់គាត់មិនដែលឃើញទេតែគាត់មើលហើយគាត់មានអារម្មណ៍ថាហេដូចអត់ស្រួលមិនទេហើយគាត់អត់មានមើលអាដៃគាត់ចាក់ទឹកហ្នឹងទេគាត់ថាពេលហ្នឹងគាត់កពុបទឹកកពុបអីតិចតួចហ្នឹងក្នុងចិត្តគាត់គាត់គិតថាខ្លាចម៉ែគាត់ចុះមកយកទឹកល្អិលទឹកដួលអញ្ចឹងគាត់ក៏ទៅបើកទ្វារអាចក្រានបាយខាងក្រៅក្រានបាយសើមណាទៅយកប្រដាប់ជូតទាំងប្រដាប់ជូតហ្នឹងដើរកាត់កតុបអ្នកស្នាក់នៅនៅដើរកាត់កតុបរបស់អ្នកស្នាក់នៅ ត្រូវហើយព្រោះអាប់អានធម្មតាក្តារជូរគេទុករៀង គេក្រៅផ្ទះ គៀនគៀន បាទគៀនគៀនគាត់មានទម្លាប់មួយអត់ដែរអឺតកតុបអ្នកនៅជាមួយទេប៉ុន្តែលើកនេះគាត់ដើរកាត់បន្ទប់ហ្នឹងមានមានប្អួចប្អួចអាប្អួចទូចមួយណាគាត់ឃើញកង្ហាលបើកព្រោះនៅក្នុងបន្ទប់ហ្នឹងដែលដាក់សិនចេះគេដាក់កង្ហាលគាត់ឃើញកង្ហាលបើកគាត់ក៏ឆ្ងល់ថាចាហាមិនតែគេនឹងក្រៅហើយក្នុងនេះបើកកង្ហាលចោលគាត់ក៏អឺតទៅមើល ក្នុងបន្ទប់ ឃើញអ៊ំហ្នឹងកំពុងតែនៅក្នុងកតុបថ្វាយអង្គមខ្នើយ អស់រៀបគេហ្នឹងអង្គមខ្នើយរៀបគេ គាត់ស្ទុះទៅកន្លែងដែរគាត់មើលតែមើលអាសាឡុងហ្នឹងណា បាទ បើកភ្លើងឲ្យបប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 ដេញតាំងពីក្រៅនោះរហូតទៅដល់គាត់ឃើញតុក្កតារបស់ប្អូនស្រីគាត់គឺអាតុក្កតា Pink Panther អាធំហ៎អា Pink Panther អាធំធំ ណ៎ណ៎វែងវែងគាត់ដៃជើងហ្នឹងវែងហ្នឹងហើយ គាត់ក៏គិតថាមិនស្រួលខ្លួនហើយគាត់ក៏យកដៃក្តោបបតោងខ្សែកប្រាស់គាត់ហើយគាត់បិទភ្នែកអធិដ្ឋានបើកភ្នែកត្រឡប់មកវិញគាត់ឃើញមនុស្សប្រុសម្នាក់ពាក់ក្បិនតែក្បិនសឈរនៅពីមុខគាត់ប្រហែលជាខ្ទង់5ម៉ែត្រទេឃើញច្បាស់នឹងមួយម៉ាត់គាត់នៅសាឡុងឃើញនៅកន្លែងគាត់ចុចទឹកឃើញមកអាជ្រក់ចូលទៅផ្ទះបាយខាងក្រោយអាបាយញ៉ាំបាយអញ្ចឹងវាគៀកគ្នាទេកន្លែងទទួលភ្ញៀវហើយគាត់ទៅផុតចដើមួយដល់កន្លែងទ្វារហ្នឹងបាត់ហើយ បាទ ឈរហើយដឹងដៃកាន់អីមួយចំហៀងកាន់ដាវមួយចំហៀងទៀតកាន់ក្បាលកូនក្មេង អុយ ហើយគាត់គ្រាន់តែឃើញកូនហ្នឹងងាកមកគាត់បើកមកគាត់បោះក្បាលកូនក្មេងហ្នឹងឲ្យកូនប្រុសហ្នឹងហើយគាត់ក៏ទុនជើងហើយកៅអៅគាត់របូតហើយឃើញរបួសពេញខ្លួនហើយកូនហ្នឹងក៏គាត់ភ័យគាត់ស្លន់ស្លោចឹងទៅកន្លែងនេះគឺជាដើមហេតុដែលឲ្យកូនគាត់ចាប់ផ្ដើមមានបញ្ហាជាមួយនឹងផ្ទះហើយបើឲ្យដឹងទាំងអស់ហ្នឹងគាត់ដឹងនៅណាអត់គឺគាត់ទៅសមាធិនៅក្នុងអាសនៈរបស់គាត់ហើយគាត់ដេកលក់អ្វីដែលគាត់ឃើញមិញគឺសុបិនទាំងអស់ អា យកសពទាំងអស់ទេ បាទយកសពទាំងអស់ប៉ុន្តែគឺឃើញស្ដែងវាគួបនឹងគាត់ឃើញមីងចុងភៅបដូរមុខមាត់ពេលដែលលើកមហូបឡើងទៅ បាទ កន្លែងនេះដែលគាត់ចាប់ដើមទៅប្រាប់ឪគាត់ពីព្រោះឪជាមួយកូនហ្នឹងមនុស្សជំនឿមនុស្សមានអាសនៈមនុស្សជំនឿ បាទបាទ គាត់ក៏ថាចាប់ដើមផ្លាស់ប្ដូរយោបល់គ្នាគាត់ណាណា បាទ មកដល់កន្លែងនេះឪពុកគាត់ចាប់ដើមឲ្យកូនទាំងអស់កូនប្រុសគាត់ហ្នឹងស្ងប់ស្ងាត់កុំនិយាយអីទាំងអស់កុំមាត់កុំអីមានរឿងអីធ្វើម៉េចកុំឲ្យផ្អើលឆោឡោក្នុងផ្ទះ បាទ អ្វីដែលគួរឲ្យខ្លាចគឺចាប់ផ្ដើមធ្វើទុកទៅលើម្ដាយគាត់បើឯងឃើញមនុស្សញញឹមរហូតអត់ អត់ទេ មនុស្សញញឹមនៅពេលដែលអត់មានមនុស្សមើលគាត់គាត់អញញឹម អូធ្លាប់ឃើញម៉ែស៊ីងដើរមួយបងកងចាស់មុខមុខគាត់ញឹមរហូតចឹង មែនទេឪពុកគាត់ប្រាប់ខ្ញុំថាគាត់ឃើញប្រពន្ធគាត់ណាពេលដែលអុជធូបប្រភូមិណាអុជធូបហើយអញញឹមអញញឹមដាក់ប្រភូមិម្នាក់ឯងចឹង អញញឹមយកហ្មងមែន បាទអញញឹមជាប់ហ្មង ទេ មែនមុខអញញឹមប្រឹមប្រៃណាអញញឹមជាប់ហ្មង អញញឹមសប្បាយចិត្តហ្មងណា ធ្វើមហូបអត់មានអ្នកណាមើលគាត់គាត់ជៀនត្រីគាត់អញញឹមដាក់ត្រី ញញឹមដាក់គ្រប់កន្លែងអុជធូបជំនាញផ្ទះក៏ញញឹមជំនាញចក្រានក៏ញញឹមឲ្យតែអង្គុយម្នាក់ឯងស្ងាត់ស្ងាត់ញញឹមដេករឹងតែគាត់លួចមើលតែអត់មានអ្នកណាចាប់អារម្មណ៍គាត់គាត់ញញឹមខ្លួនឯងទៀតនៅក្នុងរឹងហើយញញឹមគឺប្រភេទមនុស្សដែលបើយើងនិយាយពីយើងកុំនិយាយពីអបិយជំនឿគឺថាអាចញញឹមឲ្យយើងខ្លាច អូមិនញញឹមរបៀប មែនញញឹមមានស្នេហាគឺញញឹមបែប គួរឲ្យខ្លាចហ្មង អឺសบายអញសบายចិត្តហើយបានចូលខ្លួនយាយហ្នឹង អូ យល់យល់ន័យយល់មែន ញញឹមគួរឲ្យខ្លាច អញញឹមដោយ លាក់កំនួចលាក់កំនួច ហ្នឹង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 អាអាញញឹមបែបមើលមកគួរឲ្យខ្លាចប៉ុន្តែនៅពេលដែលគាត់នៅជុំកូនជុំចៅឃើញមុខគាត់គាត់អត់មានបច្ចេកកម្មអកិរិយាទាំងអស់គ្រាន់តែគាត់មិនមែនជាម្ដាយគាត់ពីមុនទេគឺមានការផ្លាស់ប្ដូរអតអកចរិតដូចជាការញ៉ាំម្ហូបដូចជាការនិយាយស្ដីគំរោះគំរើយជាងមុនមានអញហែងនៅក្នុងនឹងដែលជាភាសាដែលមិនមែនជាភាសាម្ដាយគាត់ធ្លាប់និយាយពីមុននៅក្នុងផ្ទះបន្ទាប់មកឪពុកគាត់ចាប់ដើមបញ្ចេញអាការៈមួយទៀតគឺគាត់ប្រែប្រួលគាត់ដូច toxic នឹងរឿងនឹងខ្លាំងពេកហ៎បងគាត់ចាប់ដើមប្រកាសហ្មងអញឈប់ជឿអាសនៈអីឈប់ជឿអស់ចាប់ថ្ងៃហ្នឹងទៅអាសនៈរើចោលបើមិនចឹងទេអត់មានអាណាចូលសែនទេទេក្រុមហ្នឹងចាក់សោអញគ្មានជឿអីទេព្រោះគោរពឲ្យមិនមកជួយមិនអីដែរញ៉ៃញ៉ៃដែរសែនស្អីរើចោលទៅអញ្ចឹងគាត់ក៏ចាប់ពីថ្ងៃហ្នឹងទៅគឺកតុបហ្នឹងគឺមិនមានអ្នកទៅរៀបចំផ្លែឈើចាក់ទឹកតែសែននេះគឺស្មើនឹងបន្ទប់អាសនៈដែលបោះបង់ចោលថ្ងៃមួយកូនប្រុសគាត់ចូលទៅរឿងដែលចម្លែកគឺអាសនៈឪពុកបាត់ដាវមួយដើមអត់ឃើញដាវទេអញ្ចឹងកូននឹងចាប់ផ្ដើមសង្ស័យថាឪពុកជាអ្នកយកដាវនឹងទៅលាក់ដឹងថាឪពុកកំពុងធ្វើអីឯងគាត់ក៏នាំម្ដាយអាហ្នឹងដែលគាត់កូនគាត់តាមឃើញណាមួយវគ្គមួយវគ្គឪពុកថាប្តីប្រពន្ធស្រឡាញ់គ្នាឃើញប្រពន្ធអញ្ចឹងតែងតែឲ្យនៅក្នុងផ្ទះចេញក្រៅខ្លាចខ្មាស់គេយូរទៅខ្លាចប្រពន្ធ stress ក៏នាំទៅផ្សារទៅផ្សារដើរញញឹមដាក់គេទាំងអស់អញញឹមអញ្ចឹងអញញឹមបែបគុំគួនអញញឹមឡើងគេថាមានភាសាមួយសោះកុំប្រកែប្រកាន់ណាអញញឹមបែបថាឈួតទេអីសោចជួយអញធ្វើអីវាបែបយល់ទេអញញឹមអញ្ចឹងរហូតទៅដល់គាត់ប្រហែលជាគាត់អាចថាគាត់ឃើញអីមួយឬមួយក៏គាត់ឃើញបរោះណាមួយមិនដឹងទេគាត់បែរជាភ័យបដូរជាអាកប្បកិរិយាមុំទៅជាទុនដៃទុនជើងប្រាប់ប្តីថាទៅផ្ទះវិញទៅផ្ទះវិញទៅផ្ទះវិញអញឃើញវាមកអញឃើញវាមកលឿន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 ឲ្យតុនសន្លប់ហ្មងឡើងនៅសាគាត់ដើរសារទៅលើដែរអូខេគេឡើងឈូឆមករកគាត់ណារត់ខ្យល់រត់អីគាត់គាត់ថាមិនបាច់រត់អីគាត់ទេចេញឲ្យតែផុតពីសារហ្នឹងទៅចេញឲ្យតែឆ្ងាយពីអាមួយហ្នឹងទៅគឺគាត់លេងអីចេញចេញចេញគាត់ស្អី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 ប្តីគាត់ក៏យកទៅដាក់ឡានទៅមានវិធីសាស្ត្រឲ្យបើគាត់និយាយចឹងឲ្យឪពុកគាត់ទៅដឹងប្តីគាត់ហ្នឹងដឹងប្រពន្ធច្បាស់ឲ្យថាមានអាការៈមិនមែនជំងឺណាហ្នឹងគាត់ក៏លើកឡានមកតាមផ្លូវគាត់ក៏សួរថាឯងវាកើតអីអីចេះមួយចុះពីរមិនបានធ្វើអញ្ចឹងខ្មាស់គេណាឯងអើយឈប់នាំមកឯកូនចង់នាំមកថាចំយកមកឲ្យដើរលេងកុំឲ្យ stress មកដល់ឯងធ្វើអញ្ចឹងទៀតមិនដឹងថាម៉េចទេអីឲ្យថ្នាំលេបក៏មិនលេបឲ្យអីទៅពេទ្យផ្លូវចិត្តក៏មិនទៅអីក៏មិនទៅហើយឲ្យធ្វើម៉េចឥឡូវនឹងគ្រួសារនឹងញ៉ៃញ៉ៃអញ្ចឹងគាត់ក៏អ៊ំនឹងក៏គាត់រៀងគុកក្រងអារម្មណ៍បានគាត់ក៏ប្រាប់ប្តីនឹងថាគាត់ឃើញអាមួយសង្សារចាស់នឹងដើរសារនឹងសង្សារចាស់របស់កូនគាត់សង្សារចាស់របស់កូនគាត់កូនស្រីគាត់ហ្នឹងហើយហ្នឹងហើយអញ្ចឹងរឿងនោះរំលងណាវាវាថាវាយូរដែរខែហើយពី3ខែបន្ទាប់ពីគាត់បដិសេធគេនឹងអញ្ចឹងគាត់ក៏ថាចំឯងទៅខ្លាចអីគេឯងទៅធ្វើអីគេចុះតាំងពីដើមហើយអាំងអើយឡើងឯងតវ៉ាអីរឿងថ្លៃបដាការមិនចោះដាច់ញ៉ាត់សតដេញចេញសតអីរឿងអីមកខ្លាចគេទុនជើងហ្មងគាត់ក៏ថាអើយកុំចេះដឹងតែខ្ញុំខ្លាចទៅបានហើយគាត់និយាយភាសាហ្នឹងអញ្ចឹងឪពុកចាប់ដើមដកចិត្តទៀតដែរលែងនាំម្ដាយទៅណាទាំងអស់លែងនាំទៅណាទៅណីគាត់ណាអញ្ចឹងម្ដាយហ្នឹងថ្ងៃមួយគាត់ធ្វើម្ហូបអាឈរជាទូទៅយើងផ្ទះបាយអ្នកផ្ទះវិឡាផ្ទះបាយសើមនៅខាងក្រោយផ្ទះចាចាហើយជាទូទៅគាត់តែងតែធ្វើចក្រានបាយបែរមុខទៅក្នុងផ្ទះមានថាបាយគាត់ធ្វើម្ហូបបាយខ្នងមកក្រៅផ្ទះគាត់ឈរទល់លបងចេះហ្នឹងហើយខ្នងទៅខាងលបងផ្ទះវិញហ្នឹងហើយកូនប្រុសគាត់ដើរមកសួរថាម៉ែធ្វើម្ហូបអីគាត់ក៏ឆ្លើយថាឯងកុំចេះម្ហូបហ្នឹងគ្មានបោះហែងទេឯងមិនបាច់ស៊ីទេឆ្កុយចឹងទៅនិយាយឆ្កុយចឹងហ្មងកូនហ្នឹងសួរម៉ែយល់ដល់ភាសាដូចម៉ែកូនណាតែខ្ញុំប៉ះម៉ែមិនបានទេខ្ញុំឈប់សួរឈប់អីបាយហូបក៏បានដែរម៉ាខ្ញុំមិនសូវហូបបាយផ្ទះដែរក៏ម៉ាញ៉ៃញ៉ៃកុំឲ្យអស់អង្គម៉ាបាយក្រៅញ៉ាំឲ្យគេលាងចានឲ្យទៀតអស់តែប្រហែលពាន់ ធម្មតាកូនចេះឡងទៅម៉ែចាគាត់គោះអាវែកជៀនត្រីហ្នឹងផាំងផាំង ហើយគាត់ឆ្អល់មុខហ្មងនៅឯងមួយទៀត និយាយតែប៉ុណ្្នឹង និយាយតែប៉ុណ្្នឹងឯងធ្វើម្ហូបវិញហើយម៉ែនោះថាអីយ៉ាកូនហ្នឹងគេដូចញោះអញ្ចឹងតែគេដឹង ហ្នឹងហើយ តែថាអីយ៉ាក្លាហានគាត់គាត់ក៏ដើរទៅបាត់តែក្នុងចិត្តគាត់គាត់ដឹងថាម្ដាយអត់ស្រួលបាត់ហើយ មិនម្ដាយគាត់ទេ មិនម្ដាយគាត់ទៀតទេព្រោះគេដឹងយូរហើយគាត់តែគាត់ធ្វើម៉េចកុំឲ្យម្ដាយដូចថាបើមនុស្សសតិអារម្មណ៍គេមិនឲ្យដឹងថាគាត់សតិអារម្មណ៍កុំឲ្យគាត់កាន់តែបារម្ភបែរតែឮមនុស្សដែលមានបញ្ហាផ្លូវចិត្តគេមិនឲ្យនិយាយថាអ្នកឯងផ្លូវចិត្តអត់អ្នកឯងមកឯងកើតផ្លូវចិត្តបើឯងចឹងឯងគេអត់ដែរនិយាយចឹងទេគាត់ក៏ប្រឡប់ប្រឡប់ព្រឹត្តិការណ៍ល្អល្អចឹងរហូតដល់មាននៅចក្រានបាយនឹងដូចគ្នាគាត់ធ្វើម្ហូបតែថ្ងៃផ្សេងណាហើយអ៊ីចុងភៅគាត់ឈរលាងបន្លែលាងអីមកជួតែមួយហ្នឹងណាគាត់ធ្វើម្ហូបហើយគាត់តម្លាក់វែកបិទចក្រាគាត់ដើរទៅរកអ៊ីចុងភៅគាត់ចាប់ដៃចេះអឺអរគុណឯងហើយដួខ្ពកតួដួសន្លប់បោកក្បាលនឹងដីហ្មងហើយអ៊ីហ្នឹងគាត់ឲ្យឲ្យឲ្យគាត់ទៅចាប់មិនបើគាត់មិនដឹងមនុស្សល្អល្អជាដើរមកគាត់ទៅចាប់ដៃហើយអរគុណឯងច្រើនហើយនាំអញមកហើយគាត់ដួខ្ពកទៅបោកក្បាលទៅ អ៊ីចុងភៅអ្នកដួឬក៏ម៉ាក់ ម៉ាក់ហ្នឹងដើរមករកហើយប្រាប់គេចឹងហើយដួទុនដៃទុនហ្នឹងដួខ្ពកខ្លួនឯងចឹងបដ ாய் ចឹងគាត់ថាអឺកឡោគេហៅមនុស្សគិតច្រើនខ្លាចសន្លប់ខ្លាចអីជារឿងធម្មតាអញ្ចឹងក៏យកទៅពេទ្យ scan យកទៅអីទៅវាអត់មានអីទាំងអស់អត់មានឈាមកក់អត់មានអីទាំងអស់ណាអញ្ចឹងអ៊ីចុងភៅហ្នឹងគាត់អត់មកអត់កឯងគាត់ថាគាត់ឈប់ហើយគាត់សុំអត់នៅទេគាត់ថាគាត់ខ្លាចមុខអ៊ំនឹងអាញឹមណាគាត់នៅមិនបានទេនៅទៀតឈួតគាត់មួយទៀតហើយអញ្ចឹងគាត់សុំឈប់ហើយគាត់អត់នៅផ្ទះហ្នឹងឯងគាត់សុំចេញឯងគាត់និយាយចឹងអញ្ចឹងគាត់ក៏ធ្វើម៉េចបងខ្លាចគេអ្នកនៅជាមួយខ្លាចគេមានបញ្ហាដែរកូនគេមែនទេ ត្រូវត្រូវ អញ្ចឹងក៏ឲ្យទៅស្រុកទៅណែមានសិទ្ធិសម្រេចចិត្តអត់សុវត្ថិភាពក៏ទៅទៅអញ្ចឹងផ្ទះហ្នឹងចាប់ដើមលែងមានអ្នក នៅជាមួយ នៅជាមួយហើយអញ្ចឹងអ្នកណាសម្អាតអ្នកនឹងសម្អាតដែរតោះណាណា យល់ធ្វើខ្លួនឯងត្រូវ ធ្វើខ្លួនឯង បាទ មានពេលមួយកូនស្រីរបស់គាត់ហ្នឹងណាគាត់ដើរពីកន្ទប់គេហៅថាចេះឃើញមនុស្សពីរក្នុងពេលតែមួយឪពុកឃើញកូនស្រីខ្លួនឯងចេញពីកន្ទប់ប៉ុន្តែជាក់ស្ដែងកូនស្រីហ្នឹងកំពុងតែនៅក្រៅជាមួយនឹងបងប្រុសរបស់ខ្លួនឯងអាហ្នឹងដែលឪពុកចាប់ដើមសញ្ញាណក្នុងផ្ទះហ្នឹងអត់ស្រួលណា យ៉ា ហើយឪពុកហ្នឹងគាត់ដែរខ្វាយខ្វល់អីបាយហ្នឹងគាត់ធ្វើម៉េចគាត់ដើរជីកដៅ ជីកទៅ គាត់ដូចគាត់ប្រាប់គេប្រាប់ឯងថាគាត់ stress គាត់រកអីធ្វើ អអត់ដឹងធ្វើអីក៏ជីកដៅលេង គាត់ដូចកែងមានសួនមានអីចឹងណាគាត់ជីកដៅនេះមកដុំទៅកប់ពូនដាំដើមឈើជីកដៅនេះបន្តិចទៅពូនដាំដើមឈើហើយអស់ដល់ថ្ងៃមួយគាត់ប្រកាសហ្មងថាគាត់ត្រូវតែរើផ្ទះចេញអត់ឲ្យនៅផ្ទះហ្នឹងទេអញ្ចឹងមានន័យថាគាត់ដាក់ញត្តិគាត់ថាមានផ្ទះមួយទៀតដែលគាត់មានណាផ្ទះល្វែងណាគាត់ថាផ្ទះហ្នឹងនៅមិនសុខអញ្ចឹងរើចេញទៅហើយយកតែកៅអៅយកតែអីទៅឲ្យបានមកយប់គេងហើយចាំស្អែកអាណាអាវ៉ាន់ចាំបាច់ចាំមកយកថែមទៀតហើយកូនកូននេះគេឆ្ងល់ហ្មងសុកសុកឲ្យរើផ្ទះរើមិនរួចមួយអាទិត្យហ្នឹងរើមិនរួចអញ្ចឹងកូននេះក៏ខ្លាចថាអឺបងឪទៅមួយទៀតអីចឹងទៅណាទៅធ្វើតាមទៅត្រឹមយកប្រវិចកៅអៅអ្វីដែលចម្លែកផ្ទះដែលគាត់ទិញទុកចោលហ្នឹងគឺមានគ្រឿងក្រៅប្រើប្រាស់គ្រប់គ្រាន់ទាំងម៉ាស៊ីនបោកកៅអៅទាំងទូទឹកកកទាំងក្រែទាំងស្អីស្អីគឺគាត់ទិញខៅកំភ្លេសឹងតែថាកាន់តាវ៉ាលីទៅគឺដេកផ្ទះនឹងបានកូនរើមកយកអាវ៉ាន់ទៅឯងមានគ្រប់អស់ហើយគាត់ទិញដាក់អស់ហើយដូចមនុស្សត្រៀមទុកមុនហើយថានឹងទៅនៅផ្ទះហ្នឹង បាទតែឲ្យអ្នកគេដឹង ឲ្យអ្នកគេដឹងដល់ថ្ងៃប្រកាសថារើចេញទៅតែម្ដងតែសូត្រមុនក៏អត់សូត្រមុនឡើងផ្ទះផងទៅនៅឆៅហ្មងអញ្ចឹងបន្ទាប់ពីគាត់នៅហើយបូករួមនឹងម្ដាយគាត់ញ៉ាំថ្នាំអារម្មណ៍ញ៉ាំអីទៅផ្ទះហ្នឹងក៏មានភាពសុខសាន្តត្រឡប់មកវិញពេលថាចាប់ផ្ដើមល្អល្អះប៉ុន្តែរឿងដែលចម្លែកគឺឪពុកគាត់ដែលធ្លាប់ប្រកាសថាឈប់ជឿទៅលើអបិយជំនឿឈប់ជឿលើអាសនៈបែរជានៅក្នុងផ្ទះល្វែងមានអាសនៈដូចគ្នាបេះបិទនឹងផ្ទះចាស់របស់គាត់ អូគាត់ធ្វើថ្មីទុក គាត់ធ្វើថ្មី ទាំងបោះកូនប្រុសគាត់ទៀត ធ្វើនិយាយទៅមក ready ហ្មង មក ready ដូចផ្ទះថ្មីហ្មងអញ្ចឹងកូននឹងចាប់ដើមទៅសួរឪអាបែងចម្លែកឯងកុំចេះគេអត់ឲ្យអញប្រាប់ណាគេទេអញ្ចឹងគាត់មកនៅផ្ទះនោះសុកសានណាសុកហ្មងហើយកូនគាត់ហ្នឹងក៏ចាប់ដើមមានដៃគូ ថ្មី ម៉ែឪណែនាំអីចឹងទៅណាសំគមក៏ត្រូវគ្នាក៏រៀបការរៀបអីចឹងទៅ ផែរយៈពេលប៉ុន្មានក្នុងពេល អានោះដូចជាបើគាត់ប្រាប់ថាវាជាគាត់ថាកន្លះឆ្នាំ6 7ខែ អូខេ ហើយគាត់គិតថារឿងហ្នឹងវាអាចដកដាមកូនគាត់ចឹងណា បាទ អញ្ចឹងគាត់បញ្ញាប់ការហ្មងទៅកុំឲ្យអស់បន្លាយយូរបើកូនត្រូវគ្នាហើយកាយលឿនលឿនហ្មងទៅ បាទ ហ្នឹងហើយកុំឲ្យមានជាប់ជាពាក់វៈវិនអីហើយគាត់គិតថាការអញ្ចឹងទៅដើម្បីឲ្យ សង្សារចាស់នោះបើវាមានគណិតគុំគួនអីវាឃើញការអញ្ចឹងហើយវា វាលែង វារងាប់អារម្មណ៍ដែរ ណាងាប់អារម្មណ៍ ហ្នឹងហើយអញ្ចឹងការហើយហ្នឹងហើយគេចាប់ផ្ដើមហើយប្តីគេហ្នឹងណាកូនប្រសា បាទកុំសា ចាប់ផ្ដើមអុកប៉ាយមានផ្ទះវិឡាមួយហ្នឹងថៃបន្ទុកចោល អឺ ឥឡូវខ្ញុំការហើយបែកផ្ទះទៅឲ្យខ្ញុំទៅនៅហ្នឹងទៅ អឺ អីចេះមួយចុះពីរខ្ញុំធ្វើការយប់ខ្ញុំធ្វើការអីហើយញ៉ាំណាមួយខ្ញុំចូលចិត្តចិញ្ចឹមសត្វគាត់មនុស្សស្រឡាញ់ព្រៀបស្រឡាញ់ទន្សាយដណ្ដើកភ្នំដណ្ដើកអីហ្នឹងគាត់ចូលចិត្ត យល់យល់ គាត់ណាអញ្ចឹងគាត់ថាគាត់នៅផ្ទះល្វែងនេះគាត់អត់មានទីធ្លាចិញ្ចឹមទេហើយបើចិញ្ចឹមនៅវេរ៉ង់ដាខាងលើងាប់អស់ហើយសត្វអស់ហ្នឹងហ៎ព្រោះ នៅ វាក្តៅ ក្តៅ អញ្ចឹងគាត់ឃើញផ្ទះហ្នឹងល្អគាត់ថាឲ្យ ទុកចោលទៅអីហ្នឹងហើយ បាច់ចែកគេទេគាត់និយាយដល់ថ្នាក់ថាបើប៉ែងបារម្ភថាខ្ញុំខ្លាចដណ្ដើមទ្រព្យកុំគិតអាហ្នឹងគាត់ថាឲ្យខ្ញុំទៅនៅហ្នឹងទៅ បាទ អញ្ចឹងគាត់បដិសេធឲ្យច្រើនដងរហូតដល់កូនស្រីគាត់ហ្នឹងមានទងន់មានទងន់ក៏ណាអូយអូយបាក់បដិសេធដែរក៏ឲ្យទៅនៅផ្ទះហ្នឹងពីព្រោះវាម្លងទៅរាប់ រាប់ ខែដែរហើយ បាទចូលឆ្នាំចិត្តឆ្នាំហ្នឹង ថាមួយឆ្នាំចុះដល់ថា អូខេ 6ខែការហើយនៅមានអីមានមួយឆ្នាំជាងហើយ បាទ អញ្ចឹងផ្ទះហ្នឹងចាប់ដើមកក្រិចកូនហ្នឹងក៏ចាប់ដើមចូលទៅ ហឹម ឪក៏ជួយទៅរើអាវ៉ាន់ទៅជួយអីគាត់រើកូនរើអស់ហើយដល់កតុបអាសនៈកូនហ្នឹងក៏កូនភាសាហ្នឹងណាក៏ប្រាប់ អីក្មេងខ្លួនឯងថានេះប៉ាប្រឯងបាច់រើកៅអៅអស់ហ្នឹងទេប្រឯងរើអាសនៈខ្លួនឯងទៅព្រោះរបស់ប្រឯងខ្ញុំអត់ហ៊ានប៉ះទេឪហ្នឹងក៏ទៅរើដាក់ថង់ម្ដងមួយម្ដងមួយអញ្ចឹងវាយូរឆ្នាំវាពុកវាផុយ បាទ បែរស្គាល់សធរដូងឯងគេមិនមានអា ស្គាល់ ស្រោកស្រួចឡើង ហើយអា ដូចមុខ បិទស្លឹកបិទស្លឹកមីសអី បាទដូចមុខ Happy Birthday អញ្ចឹង បាទបាទបាទ ប៉ុន្តែនៅពេលដែលបងឯងដកអាស្នូកនឹងឡើងបងឯងនឹងមានឃើញគេមានដាក់ធូបទៀនអំបោះឆៅ បាទ នៅក្នុងនឹងធ្វើស្នូប៉ុន្តែនៅពេលដែលគាត់ដឹកសធរដូងរបស់គាត់មកគាត់បែរជាឃើញអាសបកនឹងជ្រុះប៉ុន្តែបាត់ធូបបាត់ទៀននឹងអស់ឲ្យតែសធរដូងគឺបាត់ទាំងពីរមកគូនឹងគឺបាត់ទាំងអស់ហ្មងហើយក្នុងនឹងបែរទៅជាមានដុំទៀនកមួនប៉ុណ្ណេះជំនួសមកវិញ អីគេអីគេអីគេ ដុំទៀនកមួន មិនស្គាល់អត់ អាកបទៀនធ្វើមកពី កមួន ខ្មុំអីហ្នឹង បាទដែលថ្លៃគេក្រុងកលីគេទៅហ្នឹង យល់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  តែមានបដុំប៉ុណ្ណឹងហើយមានរុំអំបោះខ្មៅជំនួសធូបទៀនមានថាដាក់ក្នុងអាក្របសធរដូងហ្នឹង ចា អញ្ចឹងគាត់ចាប់ផ្ដើមថាគាត់តែគាត់គាត់គិតហើយកឡូគាត់ទិញសធរដូងទៅវាប៉ះចំអ្នកអត់ចេះធ្វើអត់ដាក់ឲ្យប៉ុន្តែដូងហ្នឹងវាមានស្នាមដកធូបដូចមានគេដកបោះចោលយល់ទេ យល់ អញ្ចឹងគាត់ចាប់ផ្ដើមសង្ស័យថាមានអ្នកណាប៉ះអាសនៈគាត់ហើយបានលោកដែលគាត់ទៅសួរដែលជាលោកគ្រូលោកឪគាត់ណា បាទ ផ្ដាំថាអាសនៈហ្នឹងហើយកុំប្រើទៀតគេយកបានហើយ អឺ មានតដាវមួយដើមឯដែលអឺដែលលោកធ្លាប់ផ្ដល់ឲ្យណា បាទ យកដាវនឹងចេញពីអាសនៈទៅដាក់កន្លែងផ្សេងកុំឲ្យគេគ្រប់គ្រងដល់ដាវមួយដើមនឹងទៀតគេថាដួងកែវរបស់គាត់អញ្ចឹងមានថាបើគេគ្រប់គ្រងបានគឺទៅទាំងអស់ហើយ យល់ អញ្ចឹងគាត់ក៏យកដាវនឹងទៅចេះតែយកតាមហ៎លោក បាទ ឪឲ្យធ្វើអីទៅទៅតាមហ៎អញ្ចឹងបាទគាត់បោះបង់អាសនៈនឹងចោលអញ្ចឹងកន្លែងនេះដែលគាត់សង្ស័យថាមានអ្នកប៉ះពាល់អាសនៈគាត់តើណា បាទ ដល់ពេលដែលកូននឹងមកនៅផ្ទះនឹងអ្វីដែលចាប់ផ្ដើមចម្លែកគឺសត្វដែលប្តីគាត់ចិញ្ចឹមគឺអត់ដែលរស់ទេត្រីងាប់ងាប់ក្នុងរូបភាពសាហាវសាហាវដូចជាធ្លាយពោះដាច់សកាបើទុនសាយវិញដេករត់លេងធម្មតាស្អែកឡើងស្លាប់បាត់ អឺ របៀបដូចមិនការការស្លាប់របស់សត្វទាំងអស់ហ្នឹងមិនសមហេតុផលក្នុងរូបភាពគាត់ជាអ្នកស្រឡាញ់សត្វគាត់មានបទពិសោធន៍ចិញ្ចឹមសត្វក៏មិនតិចដែរប៉ុន្តែមិនជួបព្រឹត្តិការណ៍ស្លាប់បន្តបន្ទាប់គ្នា បើឲ្យ បែបហ្នឹងឯង បើថាសត្វស្លាប់អីគាត់ដឹងមូលហេតុ បាទ អត់សុកសុកអីព្រោះគេអ្នកអ្នកស្រឡាញ់សត្វ ហ្នឹងហើយ គេដឹងសុខ តែ ភាព គាត់និយាយថាផ្ទះហ្នឹងគឺចិញ្ចឹមសត្វមិនបានហ្មងរហូតដល់គាត់មានអារម្មណ៍មួយថាផ្ទះហ្នឹងគឺគេអត់ឲ្យចិញ្ចឹមសត្វ អឺ អញ្ចឹងគាត់នៅផ្ទះវិឡាមួយនៅតែពីរអ្នកប្តីប្រពន្ធនេះគាត់ណានៅពីរអ្នកប្តីប្រពន្ធនេះគាត់អង្គុយសុកសុកអង្គុយមុខផ្ទះអញ្ចឹងណាមួយគាត់អង្គុយមុខផ្ទះអាជាទូទៅគេមានយកខាងមុខផ្ទះកន្លែងដាក់ឡានហ្នឹងគេដាក់តុកកៅអីស្អាតស្អាតអង្គុយហូបតែហូបអីអញ្ចឹងណា បាទ ស្រីអ៊ំសំអាតមរីហ្នឹងគាត់ថាអឺអ្នកថ្មីហីមកនៅផ្ទះហ្នឹងទិញទៅទិញតហ៎ អឺ ក៏កូនហ្នឹងថាអត់ទេខ្ញុំកូនភាសាអ៊ំអាកូនភាសាអ៊ំមុនហ្នឹងណាគាត់ថាអូអញ្ចឹងហើយមីអូនហ្នឹងតងន់ប្រហែលខែហើយពោះធំអីធំហ្នឹងភ្លោះមែន អឺ ប្រពន្ធគាត់អត់ទាន់ចុះមកទេ ហា ហា គឺមានតែគាត់ម្នាក់គាត់ដែលអង្គុយហ្នឹងហើយកូនប្តីគាត់ហ្នឹងណាក៏តបទៅវិញអឺអ៊ំដឹងប្រពន្ធខ្ញុំតងន់ទៀតតែទៅប្រហែលខែហ្នឹងអ៊ំមានពោះធំណាស់ដល់ភ្លោះ អញ្ចឹងប្រហែលជាគាត់គិតថាអ៊ំឃើញមុនហ្នឹងឯងអញ្ចឹង ហ្នឹងហើយ អឺ អ៊ំហ្នឹងក៏រុញតែតេះទៅបបបត់បអត់ទាន់បោះអត់ទាន់អស់ឯងរត់តែ បាទ រត់តែប្តឹងអ៊ំព្រោះឪ ឪក្មេករបស់កូននេះ យល់យល់យ ព្រោះ ល់ ការគាត់នៅគាត់ស្និទ្ធគ្នាចាស់ចាស់ អ្នកចិត្តខាងមួយគ្នា មិនអ្នកចិត្តខាងគាត់សម្អាតគាត់អ្នកសម្អាតបុរី អូ ហើយគាត់បោះមកជួនហើយគាត់ចេះអាណិតគាត់ឲ្យហុចណា បាទ ចាស់ចាស់ស្គាល់គ្នា ស្គាល់គ្នាបាទ គាត់ក៏ជិះកង់តតតរតរហើយប្រាប់ថាគាត់ឃើញកូនកូនស្រីគាត់មីពៅហ្នឹងណាភាសាគាត់ណានេះខ្ញុំនិយាយភាសាសាមញ្ញណា បាទបាទ មានទងន់ពោះធំណាស់អូយធំខ្លាចណាស់កូនភ្លោះយ៉ាងតិច3ហើយស្បែកឲ្យជាំអស់ហើយមិនទៅបដ ாய் កូននៅថ្នាក់ហ្នឹង ខ្លាចប្តីវាយអីចឹ អឺ ង តោះតែទៅសួរកូនភាសាកូនភាសាថាអ៊ំអ៊ំអនាម័យហ្នឹងគាត់និយាយចឹងហើយខ្ញុំស្មានគាត់ឃើញប្រពន្ធខ្ញុំពីមុនព្រោះពេលហ្នឹងប្រពន្ធមីអូនអត់ទាន់ចង់មកផងហ្នឹងអញ្ចឹងអ៊ំហ្នឹងក៏គាត់និយាយថាគាត់ស្អីស្អីគាត់ឃើញខ្មោចឃើញអីចឹងទៅក៏បាត់ពីបុរីហ្នឹងឈប់ទៅអីអីទៅបាត់ដំណឹងគាត់ទៅយល់យល់អីហ្នឹងណា តនតនហ្មង វិលមករឿងប្រពន្ធគាត់វិញបាយដែរឃើញអឺមនុស្សទងន់គាត់ចាប់ដើមចូលចិត្តឃ្លាន ហ្នឹងហើយហ្នឹងហើយឃ្លាននេះឃ្លាននោះ ឃ្លាននេះឃ្លាននោះឃ្លានគ្រប់មុខ បាទ គាត់ប្រាប់អ៊ីចុងភៅអឺមកវគ្គហ្នឹងអ៊ីចុងភៅត្រឡប់មកវិញអ៊ីចុងភៅ អ៊ីចុងភៅចា មកលេងផ្ទះហ្នឹងគាត់ថាគាត់ឡើងមកបំពេញអញ្ចឹងគាត់នឹកនឹកនឹកអ៊ំ អូមកលេងមកសួរសុខទុក្ខនិយាយ ហើយគាត់ប្រាប់ថាចេះគាត់មក3 4ជើងហើយប៉ុន្តែអត់ដែរឃើញឃើញតែនឹងទុកចោលហើយទៅរកអ៊ំមិនដឹងទៅរកទៅណាទេទៅក៏មិនលើកអីក៏មិនលើកអត់បាច់តំណតំណងទាំងអស់បាត់ផ្ទះបាត់អីទាំងអស់ បាទ អញ្ចឹងគាត់មកលើកនេះគាត់ឃើញបើកទ្វារគាត់ក៏សួរទៅក៏ឃើញកូនស្រីពៅហ្នឹងក៏គាត់លាក់តាក់ចូលឡើងចូលឡើងគាត់និយាយដេញដោលចូលឡើងគាត់ដឹងថាអត់ទាន់មានការងារធ្វើអីស្រួលបួសចង់វិលមកវិញ យល់យល់ អញ្ចឹងក៏ទេទៅឪទេទៅអីទៅឪថាបើគេនោះលើកមុនគេគ្នាឈប់ហ្នឹងក៏មិនមែនមកពីលួចអវ៉ាន់លួចអីខើខុសអីដែរឥឡូវហ្នឹងផ្ទះយើងវាសុកសានហើយវាលែងមានអីហើយហើយគ្នានោះក៏ល្អដែរចង់ឲ្យគ្នាមកធ្វើការវិញទៅអញ្ចឹងមិនមិនឲ្យយកមីងចុងភៅហ្នឹងធ្វើមេដោះមើលកូនណៃហ្មងទៅ ហ្នឹងហើយព្រោះយើងត្រូវការអ្នកជួយមើលក្មេងដែរ អញ្ចឹងគាត់ក៏ចាប់ដើមពឹងអ៊ំហ្នឹងឲ្យទៅជួយទិញអីហូបថ្ងៃមួយគាត់ញ៉ាំជាមួយប្តីគាត់ញ៉ាំពងទាកូនគាត់ប្រាប់ថាញ៉ាំពងទាកូនក្រែងកូនដុសសក់ច្រើនអីចឹង ចា ហ្នឹងហើយ តែដឹងគាត់ញ៉ាំបដាគាត់និយាយភាសាចម្លែកចម្លែក មិនដែរបង គាត់ថាអឺមិនអូនតងន់ហើយអូនស៊ីកូនគេចុះបើគេស៊ីកូនអូនវិញមិនទៅ កូន Gen Z ហី អញ្ចឹងប្តីហ្នឹងក៏គាត់ថាចេះអីខូចឈួតឈួតអីមិនបាននិយាយភាសាអីចឹងបើថាមិនស្រឡាញ់កូនទេកុំយកវាកុំយកវាមក នេះគេថានិយាយអពមង្គល ហ្នឹងហើយបើមិនដែរកុំយកវាមកកុំកុំឲ្យមានវាហ្មងល្អប្តីហ្នឹងនិយាយចឹងហើយគាត់ធុញគាត់ពេកទៅគាត់ក៏ប្រើពាក្យមួយថាគាត់ខ្លួនឯងកូនអាណាក៏ស្រឡាញ់ដែរប៉ុន្តែបើបើម៉ែមិនស្រឡាញ់កូននិយាយតែពាក្យអញ្ចឹងអញ្ចឹងតដែរយកកូននឹងមកធ្វើអីនាំតែឲ្យគេវេទនាជាមួយទេ ណា និយាយអញ្ចឹងណា បាទ អាហ្នឹងគេឆ្លោះគ្នាមកប្រើអញ្ចឹងទៅអ៊ំហ្នឹងអ៊ំគេហៅគេហៅគេផ្ទះផ្ទះបុរីគេមិនទល់គ្នា ចាទល់មុខ ផ្ទះវិឡាដូចគ្នាមិនទល់អត់ទេទល់មុខគ្នាម្លងផ្លូវហ៎ ចា ណែដូចផ្ទះទល់មុខផ្ទះគ្នាអញ្ចឹងឯងផ្ទះវិឡាដូចគ្នាមុំប្អួយមិនដូចគ្នា បាទ ហ្នឹងអ្នកទល់មុខហ្នឹងគាត់ទៅប្រាប់សន្តិសុខគាត់ប្រាប់អ្នកបោះសម្អាតគាត់ថាចេះស្គាល់ផ្ទះនោះអត់ប្រាប់ផ្ទះនោះផងថាមីអូនតងន់កុំឲ្យវាលោតពីព្រោះអ៊ំឃើញវាហាត់ដូចមិនដឹងថាហាត់ប្រានឬមួយក៏អីទេឲ្យតែល្ងាចថ្ងៃលិច5កន្លះ6វាលោតរហូតវាឈរលោតលើពូក លោតលេង លោតលេងហើយគាត់ថាគាត់ឃើញវាមិនរាល់ថ្ងៃប៉ុន្តែគាត់តែងតែឃើញនៅពេលដែលគាត់អាសាឃើញញ៉ាំថាគាត់អាសាឃើញដល់ពេលហើយអ៊ំហ្នឹងអ្នកអាណាម័យអីគេទៅនិយាយតតចឹងទៅក៏លឺដល់ផ្ទះហ្នឹងទៅតោះហ្នឹងណាអញ្ចឹងនោះថាអ៊ំហ្នឹងមានអ្នកលោតអត់មានអីទេអត់មានអ្នកណាលោតអត់មានអីទាំងអស់មានយប់មួយគាត់ទៅសួរអ៊ីចុងភៅថាចែគាត់ដើរត្រុកត្រុកត្រុកកាន់កធនមួយហើយទៅសួរអ៊ីចុងភៅថាអ៊ីកូនក្នុងពោះខ្ញុំប៉ុណ្ណឹងប៉ុនកធនហ្នឹងអត់កូនដែលនៅក្នុងពោះគាត់ដែលធំនេះបើចេញមកប៉ុនកធនហ្នឹងអត់ហើយអ៊ីចុងភៅហ្នឹងគាត់ថាអូយវាមិនប៉ុនទេណាធំអញ្ចឹងបើហើយចង់ដឹងហើយតោះយកចេញ អឺ ដល់កាត់ចេញហី អើគាត់និយាយអញ្ចឹងណាគាត់តែយកចេញគាត់យកពាក្យយកចេញហ្មង យកពាក្យយកចេញហ្មង ហ្នឹងខ្ញុំផ្ដោតចុចសំខាន់ថាយកចេញព្រោះអ៊ីហ្នឹងក៏គាត់ចង់ក្រោយយើងតែរឿងអ៊ីហ្នឹងគឺគាត់និយាយអញ្ចឹងហ្មងប្តីគាត់ចុះមកអង្គុយចុចអា YouTube ក្នុងទូរទស្សន៍ ចា Smart TV អង្គុយចុចធម្មតាអញ្ចឹងគាត់ចូលកន្លែង search ចម្រៀងមិនដឹងឃើញឃើញអ្នកណា search អីខ្លះវិធីរំលូតកូន វិធីធ្វើឲ្យបាត់កូនវិធីធ្វើឲ្យកូនជ្រុះហើយរឹតតែធ្វើឲ្យប្តីគាត់កាន់តែខ្លាចគឺគាត់តែងតែ search ពីរបៀបធ្វើកូនក្រក់ អូយ តែនៅក្នុងហ្នឹងវាអត់មានទេអញ្ចឹងគាត់អា search នេះវាបញ្ជាប់ history ឡើង ណា search ចូលជួបជួបជាប់ជាប់កន្លែង search ហ្នឹងណាគាត់ចាប់ផ្ដើមភ័យគាត់ចាប់ផ្ដើមរត់ទៅប្រាប់ឪក្មេកគាត់ថាមីអូនមិនស្រួលទេមីអូនអត់ស្រួលទេរឿងហើយអត់អត់ល្អទេចាប់ផ្ដើមមានបញ្ហាអញ្ចឹងឪហ្នឹងគាត់ដឹងប្រវត្តិផ្ទះហ្នឹងគាត់ចាប់ផ្ដើមថាអឺបើឯងអត់ស្រួលទេហើយនៅក្បែរក្បែរវាឲ្យច្រើនតិចទៅណាគឺការគ្នាតងន់គ្នាអីក៏លោរវើរវាយអីអញ្ចឹងគ្នាមិននៅក្បែរម៉ែឪណា បាទ ដល់យប់មួយឆ្លោះគ្នាប្តីប្រពន្ធគេហ្នឹងគេតុកសិចពេកប្តីហ្នឹងក៏គេរលេះគេថាបានហើយបើអញ្ចឹងដដែលស្អែកគេទៅខេត្ត3 4ថ្ងៃគេចុះការងារនៅខេត្តតែក៏ពិតទៅកិច្ចប្រពន្ធទេ ណែព្រោះកុំឲ្យឆ្លោះគ្នា កុំឲ្យឆ្លោះគ្នាធុញពេក ហ្នឹងហើយ បលឹមឡើងថ្ងៃបន្ទាប់ម៉ោងប្រហែលជា4ជាងគាត់យួរអាកាបូបនិយាយទៅវ៉ាលីយើងដឹងហើយយើងយួរវ៉ាលីចុះចដើមិនរៀងធ្ងន់មកទៅអៀងមកជាហៀងត្រូវយើងអុកកង់មករួចមិនត្រូវលើវិហារដៃតោងគាត់បត់មកចុះអាកម្មដែលចុះដល់ជន់តដីហ្នឹងឃើញអង្គុយនៅលើប្រកាន់ដៃចដើកន្លែងក្បាលចកាន់ប្រកាន់ដៃកន្លែងកោងហ្នឹងហ្មងអង្គុយសំយ៉ងជើងវែងហើយជើងហ្នឹងគឺវែងដល់ចដើហើយតម្លាក់សក់ហើយរោបដូចភ្លើងឆេះចឹង ដូចភ្លើងឆេះ ដូចមនុស្សរោលភ្លើងអារោបហ្នឹងដូចដូចដូច ខ្លោចខ្លោចខ្លោច ដូចរោគឆេះដុំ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  ឆេះឆេះឆេះ ហ្នឹងហើយ ខ្លោច ឆេះដុំដុំហើយអង្គុយនៅកន្លែងហ្នឹងគាត់ក៏ភ័យគាត់ស្លន់ស្លាប់គាត់រត់ឡើងទៅលើវិញដឹងហើយអ្នកនៅជាមួយជាទូទៅអាម៉ោងស្មានហ្នឹងគាត់តែងតែដើរប្រមូលកៅអៅបោកយកទៅហាលលើជាន់លើជាន់អីគាត់ក៏ថាអើឃើញអីឃើញអីអីមានរឿងអីបងមានរឿងអី កាត់អីកាត់អី ហ្នឹងមានរឿងអីអូឃើញនេះឃើញនោះឃើញនេះឃើញនោះមីចុងភៅហ្នឹងគាត់ធ្វើចេះគាត់ចំណាស់ដែរហ្នឹងគាត់អាយុរៀងច្រើនដែរ បាទ អូកុំភ័យផ្ទះហ្នឹងមានអ្នកថែហើយគេស្ដាប់តែគាត់ទេចាំគាត់អុជធូបឲ្យម្នាក់ហ្នឹងលែងហ៊ានធ្វើអាណាទាំងអស់ យល់យល់ អញ្ចឹងគាត់ថាអូនថ្ងៃមកតាមខ្ញុំមកចាំខ្ញុំនាំចុះទៅក្រោមហើយទៅខេត្តចុះអ៊ំហ្នឹងក៏អាហ្នឹងក៏ចប់ហើយណាប្តីទៅខេត្តហើយទៅបានតែពីរយប់ឯងឮដំណឹងថាប្រពន្ធខ្លួនឯងគឺបានប្រើប្រាស់ថ្នាំដើម្បីទម្លាក់ ប្រហែលខែបងដឹងអត់ គាត់ថាពេលហ្នឹងប្រហែលជាតិចខែដែរបើបានសួរខែតែគាត់ថាមានស្ថិតនៅក្នុងអាចន្លោះពេលដែលមានសុវត្ថិភាពទម្លាក់នៅឡើយវាអត់ធំពេកណា យើងក្រម5 ហ្នឹងហើយខ្ញុំអត់ដឹងអត់ដឹងច្បាស់កន្លែងហ្នឹងដែរអាហ្នឹងខ្ញុំអត់បានសួរនាំទេព្រោះអត់ដែលចាប់អារម្មណ៍ចំណុចហ្នឹងអ្វីដែលវិបដិសារីបំផុតដែលធ្វើឲ្យកូនហ្នឹងខ្លាចទៅជាមនុស្សម្នាក់ដែលសឹងតែវិកលចរិតតែម្ដងគឺគាត់មិនអាចមានកូនទៀតទេគឺគាត់ខូចហើយកន្លែងដែលផលិតបង្កើតកូនហ្នឹងគឺខូចហើយ ស្បូន ដំណាក់កាលនេះគឺជាដំណាក់កាលដែលគេព្យាបាលបើព្យាបាលមិនជាគឺមានតែកាត់ចោល ព្រោះធម្មតាអនិយាយអានេះបានវងចប់និស្ស័យកូនរៀងរៀងយូរខែចឹងដែរអត់អាចទម្លាក់ខ្លួនឯងបានទេព្រោះទម្លាក់ខ្លួនឯងបើសិនជាហូរឈាមអត់អត់ទេគឺហូរហូរហូររហូតដល់តែខូចស្បូនហ្នឹងហ្មង អញ្ចឹងគាត់ថាថ្ងៃដែលប្រហូនហ្នឹងថ្ងៃដែលមានបញ្ហាហ្នឹងគឺអ៊ីចុងភៅដែលគាត់បានលឺព្រោះសេកពីកន្ទប់មកគាត់ទៅទៅជួយ អូចាំបានន័យថាទម្លាក់ដោយខ្លួនឯង លេបខ្លួនឯងថ្នាំមិនដឹងប្រហែលមុខ អូ តែខ្លួនឯង search ទៅឃើញប្រភេទថ្នាំអីចេះតែយកមកដាក់ យល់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  យល់យល់ចំណុចហ្នឹងឯង យល់ យល់ ទៅទៀត អញ្ចឹងឪពុកហ្នឹងក៏គាត់ចាប់ផ្ដើមថាអូអត់កើតទេរឿងសោកសៅពេកគាត់ថាផ្ទះហ្នឹងនៅអត់កើតទេអញ្ចឹងឯងវិចប្រវិចមកមកនៅផ្ទះមួយម៉ែវិញមកម៉ែមើលថែឪជួយមើលថែអញ្ចឹងមកដោយទាំងអ៊ីចុងភៅអ៊ីអីមកមកនៅផ្ទះថ្មីហេតុការណ៍ចាប់ផ្ដើមកកើតឡើងម្ដងទៀតគឺម្ដាយប្រពន្ធរបស់អ៊ំប្រុសហ្នឹងណាគឺចាប់ផ្ដើមញញឹមទៀតហើយយប់ដែលញញឹមទី1គឺឈរនៅចុងជើងគាត់លើក្រែតែម្ដងឈរលើចុងជើងអ៊ំប្រុសណា តែពីលើខែមិននៅក្រោម មិនមែនឈរក្រោមខែមើលចេះទេឈរចុងជើងប្តីគាត់គឺនៅប្រឡោះកដាលជើងប្រពន្ធគាត់ យល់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  ហើយឈរញញឹមដាក់គាត់គាត់បើកភ្នែកមកគាត់ភ្ញាក់គាត់យេគាត់គាត់អីទៀតមកញញឹមអីលើលើអញ្ចឹងគាត់និយាយអញ្ចឹងប៉ុន្តែគាត់ដឹងខ្លួនឯងប្រពន្ធគាត់ចាប់ដើមមកញញឹមម្ដងហើយម្ដងទៀតក្នុងអាការៈអញ្ចឹងដដែលតែម្ដងនេះអ៊ីចុងភៅបែរទៅជាសុំស្ម័គ្រចិត្តមើលថែបាយម្ហូបអ៊ំស្រីនឹងវិញបើអត់ខ្លាចដូចមុននេះតន់ណា តន់ ចូលទៅនៅផ្ទះថ្មីកន្លែងនេះដល់វគ្គខ្ញុំហើយគាត់ហៅខ្ញុំទៅមើលផ្ទះផ្ទះល្វែងមើលផ្ទះល្វែងហ្នឹងពេលដែលទៅដល់យើងឃើញថាផ្ទះហ្នឹងសុទ្ធតែអ្នកជំងឺមែនតើទៅយើងឃើញភាពមិនប្រក្រតីកើតឡើងច្រើនណាស់ទាំងប្រពន្ធផងទាំងកូនស្រីហ្នឹងផងអញ្ចឹងយើងមានអារម្មណ៍ថាផ្ទះហ្នឹងដឹងតែមានរឿងហើយព្រោះដូចញ៉ៃញ៉ៃអត់មានធម៌ពលអីល្អទេញ៉ៃញ៉ៃខ្លាំងណាអញ្ចឹងខ្ញុំក៏ថាផ្ទះនេះមើលទៅដូចមិនស្រួលទេយើងក៏មើលជាន់ទី1ជាន់ទី2ហើយជាន់ទី2កន្ទប់ក្រោយហ្នឹងគឺជាកន្ទប់របស់កូន ស្រីរបស់គាត់នឹងឯងអញ្ចឹងជាទូទៅកូនគាត់កូនស្រីហ្នឹងវាមិនទាន់ដល់ថ្នាក់មិនដឹងអីទេគាត់ដើរតាមយើងដែរណាគាត់នៅដើរតាមយើងនាំយើងទៅកន្ទប់ដើរតាមយើងទាំងក្រុមទាំងអ៊ំទាំងអីដើរតាមជាមួយដល់កន្ទប់គាត់ជាទូទៅម្ចាស់កន្ទប់មិនត្រូវអ្នកបើកទ្វារកន្ទប់ប្រាប់ថានេះអីគេគេណា បន្ទប់ណាបន្ទប់ណា ហ្នឹងទម្លាប់មនុស្សហ្មងតែខ្ញុំសង្កេតគឺដល់កន្ទប់អ្នកណាអ្នកហ្នឹងនាំមុខ បាទ អញ្ចឹងស្រីគាត់ថានេះកន្ទប់នេះប្តីប្រពន្ធគាត់គាត់បើកទ្វារមកខ្ញុំចូលទៅក្នុងមើលគាត់ដើរចូលទៅដែរចម្លែកគឺខ្ញុំឃើញស្រស់ហ្មងគឺឈាមហូរតាមកែងជើងកូនស្រីហ្នឹងហើយខ្ញុំក៏ទៅប្រាប់អ៊ំខ្ញុំថាអ៊ំកន្ទប់ហ្នឹងអត់ស្រួលទេកន្ទប់ហ្នឹងកុំឲ្យមនុស្សនៅហើយវាអាចប៉ះពាល់អ្នកមានកអញ្ចឹងអ៊ំហ្នឹងក៏គាត់ប្រាប់ខ្ញុំថាត្រូវម៉ាច់អាមួយហ្នឹងវាអត់មានកូនទៀតទេចុះរឿងហ្នឹងកើតមុនខ្ញុំទៅដល់ខ្ញុំមិនដឹង ហ្នឹងអូត្រូវតែគេយោយោ ហើយខ្ញុំក៏ប្រាប់ថាកន្ទប់ហ្នឹងអ្នកមានកូននៅអត់បានទេតែបើអ្នកអត់មានកូននៅបានគាត់ថាត្រូវម៉ាច់កូនស្រីគាត់អាមួយហ្នឹងវាលែងមានកូនហើយឲ្យវានៅចោះអត់បញ្ហា ទៅគិតទីចឹងវិញ ចុះតែល្វែងមានកន្ទប់ដែរច្រើនអី ត្រូវយល់ហើយយល់ហើយ មិនត្រូវសំកន្ទប់ សុំកាត់ទេណាហ្មងអញ្ចឹងអ្នកទាំងអស់គ្នាបានស្ដាប់សាច់រឿងដល់វគ្គនេះហើយចាប់ផ្ដើមនិយាយទៅរន្ធត់ប្រើប្រាស់ហើយប៉ុន្តែនៅមានច្រើនទៅទៀតមិនអញ្ចឹងហ៎អញ្ចឹងបន្ទប់ហ្នឹងចង់បញ្ជាក់កន្លែងបន្ទប់ហ្នឹងគឺអត់អាចអ្នកមានគាត់នៅបានទេអញ្ចឹងឆ្លៀតឱកាសហ្នឹងដែរសូមពេលអ្នកនរគ្នាជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីផ្លែតបាទមើល TVC ហើយខ្ញុំក៏ទុកអស់ឱកាសហ្នឹងឲ្យអ្នកនរគ្នា share ហើយ mention មិត្តភ័ក្តិហើយចូលស្ដាប់ហើយព្រោះដល់កន្លែងឆ្ងាញ់ហើយតោះសុំ TVC មួយអរគុណកុំទាន់ចេញពី live share ហើយ mention គ្នាដែលចង់ឲ្យមកស្ដាប់អូខេសូមស្វាគមន៍សាថ្មីយើងសូមបន្តសាច់រឿងភ្លាមភ្លាមតែម្ដងអរគុណសម្រាប់ការរងចាំហើយដល់ពេលវេលាដែលពុកម៉ែបងប្អូនពេលវេលាដ៏មានតម្លៃសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តសាច់រឿងសង្សារចាស់ featuring ជាមួយអ៊ីចុងភៅតោះ ចា គេខមមិនអញ្ចឹង អូខេអញ្ចឹងខ្ញុំក៏ឃើញអាណាខ្ញុំក៏ប្រាប់ថាកន្ទប់ហ្នឹងអត់ឲ្យមានអ្នកមានទងន់នៅទេហើយឪហ្នឹងក៏គាត់និយាយថាត្រូវម៉ាច់ឲ្យកូនហ្នឹងលែងមានកូនដែរនៅទៅមិនអីទេយើងក៏ចាប់ដើមដើរចុះមកវិញ បាទ ដើរចុះមកវិញខ្ញុំប្រតាក់ភ្នែកជាមួយនឹងឪគាត់ឪគាត់មើលអាសេរីដូចអញឃើញដែរ ដូចយល់គ្នា ណែមើលមកដូចយល់គ្នាខ្ញុំក៏មើលមុខគាត់ខ្ញុំក៏ងក់ក្បាលដាក់គាត់បន្តិចទៅយើងយល់គ្នាហើយ បាទ អញ្ចឹងខ្ញុំក៏ដើរចុះទៅដល់ក្រោមជាទូទៅកម្មចដាវាមានកាច់ទេបងខ្ញុំដើរមកអាយើងកាច់ចុះក្រោមខ្ញុំមិនបត់ខ្លួនខ្ញុំក៏មើលទៅកន្ទប់ហ្នឹងវាចៃដន្យអីខ្ញុំវាឃើញសក់មួយដុំតែដូចស្រីៗផ្ទះមានស្រីៗមិនសក់ជ្រុះនៅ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 ឥត បាទនៅកលៀតកលៀតអញ្ចឹងដែរ ហ្នឹងហើយតែសក់ហ្នឹងវាមូលជាដុំហើយ ដុំប្រហែលប៉ុណ្ណាហ្មង វាមើលទៅឃើញជាសក់តែម្ដងណា អូចឹងមិនរៀងធំណែ ធំណែដូចយើងជានារីនារីនៅផ្ទះដឹងហើយមែនទេអាពេលសក់ជ្រុះហើយ ដាញ់ យូរយូរយូរទៅដាញ់ចូលគ្នាមួយដុំណា បាទតែជាធម្មតាអត់សូវច្រើនទេតិចតិច ហ្នឹងហើយតិចតិចតិចតែយើងមើលមកឃើញវាមកកញ្ញុកហើយវាយើងមើលដឹងថាសក់មួយដុំក៏ដាញ់ចូលគ្នាតែសក់ហ្នឹងដូចខ្យល់បក់អញ្ចឹងណាមកវឺទៅក្បែរអាទ្វាប្អួចទ្វាចូលកន្ទប់កូនស្រីហ្នឹងណា បាទ ខ្ញុំឃើញដៃខ្មៅលូកពីទ្វាហ្នឹងយកសក់ហ្នឹងទៅមកខ្ញុំគិតថាខ្ញុំឃើញទេ អឺយ៉ារិន តែខ្ញុំសប្បាយចិត្តពីព្រោះកូនប្រុសគាត់ណាលន់មាត់ថាដៃ អីឃើញដែរឃើញទាំងអស់គ្នា គ្រូគេធំដែរ អូ ចឹងគាត់ថាអឺដៃចឹងខ្ញុំក៏អត់មាត់ខ្ញុំថាខ្ញុំក៏ទះស្មាគាត់ដែរយល់គ្នាហើយចាំនិយាយក្រៅទៅ បាទចេះផុតពីនឹង ចេះផុតពីនឹងចាប់ពីពេលហ្នឹងមកខ្ញុំអត់នៅផ្ទះហ្នឹងទៀតទេខ្ញុំក៏អត់បានរៀបហុងស៊ុយផ្ទះហ្នឹងដែរពីព្រោះខ្ញុំដឹងថាផ្ទះហ្នឹងគឺមានបញ្ហា បាទ ខ្ញុំក៏ចាប់ផ្ដើមបបួលគាត់ទៅនិយាយគ្នានៅហាងកាហ្វេណាត់គ្នានៅថ្ងៃផ្សេងថាមកពីមូលហេតុអីនិយាយសាច់រឿងទាំងអស់ដែលខ្ញុំបានប្រាប់បងមិញហ្នឹងមកហ្នឹងគឺដឹងពីពេលហ្នឹង បាទ យល់ទេ អូយល់យល់ដោយសារបងឯងទៅពេលទៅនោះទៅមើលផ្ទះហុងស៊ុយផ្ទះអីធម្មតាទេ ហ្នឹងហើយ អញ្ចឹងសាច់រឿងដឹងទាំងប៉ុន្មានគឺថ្ងៃបន្ទាប់ដែលមកណាត់គ្នាជួបនៅហាងកាហ្វេ ហ្នឹងហើយដែលនិយាយហ្នឹងដែលដឹងមករាយទាំងអស់មិញហ្នឹង បាទ មកនិយាយមិញហ្នឹងគឺដឹងអាកន្លែងហាងកាហ្វេហ្នឹង យល់ អញ្ចឹងខ្ញុំថាផុតដៃខ្ញុំហើយអញ្ចឹងខ្ញុំនាំអ្នកផ្សេងទៅជួយមើល បាទ ខាងនោះមួយទៀតណា បាទ អញ្ចឹងក៏គេមើលចុះមើលឡើងគេប្រមើមើលចុះមើលឡើងគេថាផ្ទះហ្នឹងផ្ទះហ្នឹងគឺមានចិញ្ចឹមគេមានចិញ្ចឹមព្រាយ និយាយចឹងព្រាយហ្មង ហ្នឹងហើយគេនិយាយចឹងហ្មងមានចិញ្ចឹមព្រាយហើយគេថារឿងកញ្ចក់វែងវែងវាដូចនឹងអ្វីដែលយើងឃើញដែលយកសក់ហ្នឹង បាទ អញ្ចឹងក៏ចាប់ដើមទៅមើលផ្ទះហ្នឹងលែងបានហើយយើងទៅមើលផ្ទះដើមគឺផ្ទះវីឡា ផ្ទះវិឡាដែលគាត់លែងទៅនៅជាលើកទី2នោះតែទៅលើកនេះផ្ទះហ្នឹងស្អាតជាងមុនអត់មានទុកទេគឺព្រោះអីមានអ៊ីចុងភៅហើយ គាត់សម្អាត មួយអាទិត្យមកសម្អាត2ដង អឺ អញ្ចឹងគាត់មកតែឯងទេមកបោសជូរសម្អាត2ដងអញ្ចឹងទៅផ្ទះហ្នឹងក៏វាមានសភាពស្អាតមិនជាកក្រិចអីប្រហែលដើរទៅវាមិនជាប់ដីទេ បាទ អញ្ចឹងក៏ដើរឆែចុះឆែឡើងក៏ប្រទះឃើញរបស់មួយដែលគេហៅទៅទៅលើកទី1ហ្នឹងប្រទះឃើញរបស់មួយគឺនៅក្នុងធុងអង្គពីអង្គហ្នឹងណាគឺមានដុំកថាហើយនឹងដបប្រេងទូចមួយ ដបប្រេងបែបម៉េច ដបប្រេងហ្នឹងដូចដបទឹកអប់អាគេចាក់លក់ហៀអីហ៎ អាទូចទូច ហ្នឹងហើយទូចទូចទូចហ្នឹងណានៅ នៅ ក្នុង ក្នុងគេសន្សំមាស ណែហ្នឹងអាមានឆ្លង អូ អាសេរី យល់ ទូចទូចហ្នឹង យល់យល់ នៅក្នុងពីងហ្នឹងហើយអង្គហ្នឹងហេតុអីបាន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 អឺគាត់ឃើញដោយសារអង្គហ្នឹងវានៅសល់តែបាតគាត់គ្រាន់តែកវាគឺឃើញអង្គហ្នឹងតែម្ដងឃើញអាគ្រឿងនៅក្នុងបាតអង្គ យល់ ហ្នឹង យល់យល់ដោយសារអង្គវាចិត្តអស់ ចិត្តអស់ បាទ អញ្ចឹងគាត់អ៊ំហ្នឹងក៏គាត់ឆ្ងល់ហាអឺមែនទេអឺកូនកូនប្រសាគាត់ឆ្ងល់ថាហឹមពេលចេញទៅផ្ទះអង្គដូចនៅពេញទេ អឺ ហើយអត់នៅដូចអត់មានយកអង្គទៅទេចាំមិនបានអង្គអស់ បាទ គាត់ក៏គិតថាគីឡូអ៊ីចុងភៅស្ដាយគាត់បាយកទៅផ្ទះ នឹងទៅដាំទៅ បាទគាត់យកហូបไป គាត់យកហូបទៅ ហ្នឹងហើយ អញ្ចឹងក៏រកឲ្យអស់អាចារ្យគាត់ថាផ្ទះហ្នឹងអត់ល្អទេផ្ទះហ្នឹងមានព្រាយមានអីនៅមានអីចឹងទៅណាហ្នឹងខាងគេអាគមមួយទៀតគ្នាខ្ញុំហ្នឹងណា បាទបាទ ហ្នឹងហើយត្រឡប់មកម្លងបានមួយរយៈក្នុងចន្លោះពេលដែលយើងទៅពិភាក្សាពូនទៅដោះស្រាយហ្នឹងប្តីប្រពន្ធគាត់នោះកូនប្រសាគាត់ហ្នឹងណាគេងនៅក្នុងបន្ទប់ជាមួយនឹងកូនប្រពន្ធខ្លួនឯង បាទ ហើយយប់ឡើងគាត់ចូលបន្ទប់ទឹកជាទូទៅផ្ទះល្វែងទ្វារបន្ទប់ទឹកមិនអាចពេលខ្លះអាចឈរមកមើលឃើញបន្ទប់ក្រែខ្លួនឯងគេងហ្នឹងហ្មង បាទ គាត់ឈរមកយើងបិទទ្វារឲ្យផ្ទះគាត់គាត់អត់ប្រើអំពូលរាត្រីទេគាត់បើកអំពូលបន្ទប់ទឹកជំនួសអំពូលរាត្រី ហ្នឹងតែខ្ញុំក៏ចឹងដែរ ហ្នឹងហើយគាត់ទាញទ្វារមកវាសល់បន្លោះប៉ុណ្នេះទេឲ្យភ្លឺបន្តិចប៉ុណ្្នឹងបានហើយ ឲ្យភ្លឺបន្តិចកុំឲ្យភ្លឺពេកកុំឲ្យកលិចងាត់ពេក ងាត់ពេក យល់ ប៉ុន្តែវិច័យដន្យនេះវាមិនមែនជាពលឺដែលសាចវាជាពលឺដែលវាស៊ីមួយអំពូលម៉ែត្រគាត់ថាឃើញតែមួយឆ្នោតទេ ហ្នឹងហើយហ្នឹងហើយ ឃើញតែមួយឆ្នោតទេឃើញចំពោះប្រពន្ធគាត់ចាំងមកវាចំមួយឆ្នោតពោះប្រពន្ធគាត់កាត់ណា យល់យល់ ហើយគាត់ឈរនៅអាកន្លែងចុះចេញពីបន្ទប់ទឹកមិនឈរបិទទ្វារចេះ បាទបាទ ត្រូវហើយវាចាំងទៅឃើញអញ្ចឹង បាទ គាត់នៅក្នុងប្រពន្ធគាត់គ្របភួយ បាទ ប៉ុន្តែគាត់ឃើញអានៅក្នុងភួយហ្នឹងដៃវើកវើកចេះដៃពោះហ៎ អឺ គាត់ថាឃើញវើកវើកអញ្ចឹងគាត់ក៏ស្ទុះទៅទាញអាភួយហ្នឹងមកដល់នៅក្នុងអាវហ្នឹងទៀតគាត់ថាគាត់ឃើញនៅក្នុងអាវហ្នឹងវើកវើកអញ្ចឹងហ្មងគាត់ក៏ចាប់ហែមើលថាបើកមើល បើកមើល បើកមើលផ្នែកពោះហ្នឹងណា បាទ គាត់ថាគាត់មិនស្រវាំងភ្នែកទេគឺគាត់ឃើញម្រាមដៃត្រឹមៗនេះចេញពីក្នុងពោះកូនហ្នឹង ចេញពីក្នុងពោះវិញ ហើយគាត់ដាល់3 4ដៃ តែពោះប្រពន្ធខ្លួនឯងណា ដាល់ពពោះប្រពន្ធខ្លួនឯងចុះមនុស្សទប់គាត់ថាគាត់ទប់អត់ជាប់ហ៎ប្រពន្ធខ្លួនឯងឆ្អល់ពោះហើយធ្លាប់មានអាពីបញ្ហាស្ត្រីនឹងទៀតហត់តែធ្ងន់ទៀត អឺ អញ្ចឹងក៏ចាប់ផ្ដើមមករលែងគ្នាម៉ែឪថាចង់សម្លាប់កូនគាត់អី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 ចឹងចឹងណា អូខេ ហើយគេគាត់ខំប្រាប់ថាចេះមួយចុះពីរម៉ែនោះកុំមិនគ្រប់ត្រូល ចុះធ ទៀត ម្មតាគេស្រឡាញ់កូន ហ្នឹងហើយចុះឡើងបានគេប្រាប់ថាគេចង់បំបែកបាក់គូហ្នឹងកុំទាន់អាចឆ្លោះគ្នាគ្នាខ្ញុំមួយទៀតដែលគ្រូហ្នឹងណា អូតបសិន គាត់ថាអាហ្នឹងហឹងសាហើយឯងចង់ញាត់វាគុកក៏ញាត់ទៅប៉ុន្តែ កុំឲ្យលេង កុំចាញ់គេ ហ្នឹង កុំចាញ់កគេ កុំចាញ់កគេគាត់ក៏បបួលទៅផ្ទះនឹងម្ដងទៀតអត់តែម្ដាយហើយកូនស្រីហ្នឹងឯងដើរមើលទាំងអស់កូនប្រុសច្បងគាត់ណាសុកសុកទៅដើរមកដល់អាក្រៅផ្ទះគេមិនប្រាប់ដូចទៅមើលអញ្ចឹងមិនប្រាប់ទេលោកគ្រូនេះចក្រានបាយនេះកន្ទប់របស់អ្នកនៅជាមួយគាត់គ្រាន់តែកាច់ទ្វារគាត់ថាកន្ទប់អ្នកនៅជាមួយមើលទៅបើកមិនបានទេព្រោះគេចាក់សោហេគាត់ក៏ទៅសាកបើកបើកចេញអ្វីដែលបងឯងដឹងឃើញណាគឺនៅក្នុងហ្នឹងមានកូនតុកមួយប្រហែលប៉ុណ្ណឹងទូចជាងហ្នឹងកូនតុកអាកូនក្មេងរៀន ABC ហ៎ យល់យល់យល់ទៀបទៀបទូចទូច មានជើងពៀនមួយដាក់កណាត់ក្រហមដបប្រេងពីរបីដបនៅក្នុងហ្នឹងហើយមានសែនឈាមមន់អាឈាមមន់ដុំដុំ យល់ ហើយជាមួយនឹងសាច់ប្រភេទសាច់ក្រហមសាច់ឆៅ បាទ ហើយយើងដឹងហើយថាអ្នកណាហើយមែនទេគាត់ទៅចាប់អ៊ីចុងភៅហ្នឹងមកសួរគំរាមផងប្តឹងផងរហូតដល់ថាគេហៅថាមាត់រឹងណាចាប់គាត់ធ្វើម៉េចអានេះរៀងខុសបន្តិចតាមដែរឲ្យសម្ពាធឲ្យគាត់ឆ្លើយឲ្យគាត់លូកដៃក្នុងតកកអត់ឲ្យដកឯងរហូតដល់ឆ្លើយត្រាំតកក កម្ម ដូចធ្វើទរណកម្ម ហ្នឹងហើយសេរីអញ្ចឹងប៉ុន្តែវាមិនដល់ថ្នាក់មានរបួសអីទេ ណាគាត់តែ គាត់ថាបាក់ធំឲ្យគាត់និយាយអញ្ចឹងចុងក្រោយក៏គាត់នៅតែមិននិយាយក៏ប្រឡែងមកវិញទៅអីគ្នាខ្ញុំខ្ញុំប្រាប់ថាបើឲ្យធ្វើអញ្ចឹង វាអត់សម វាខុសច្បាប់អីចឹង កុំធ្វើ ហើយ ចឹងអីណាឲ្យគាត់និយាយតាមសម្រួយទៅក៏លោកគាត់មានបញ្ហាអីរឿងគាត់រឿងអីគាត់ខ្លាចខ្មោចខ្លួនឯងអីគាត់សែនខ្លួនឯងអីអីចឹងណាតែអ៊ំហ្នឹងក៏គាត់និយាយអារបៀបចូលមโนសញ្ចេតនាម្ដងណាថា ឯងអត់អាណិតអញទេអីអញជួយឯងចេះជួយឯងចោះអីចេះមួយអញចោះពីរឯងអត់អាណិតទេឯងធ្វើអីឯងប្រាប់មក1 2 3 4គាត់និយាយទៅបានគាត់ប្រាប់ថាគាត់ដំបងឡើយគាត់អត់ដឹងងងអីទេគាត់ដឹងត្រឹមតែថាគាត់ចូលចិត្តអតិតីស័កអិចសង្សារកូនស្រីហ្នឹង បាទ អឺអ៊ី មួយខែ60ម៉ឺនចិញ្ចឹមព្រាយគេ គេឲ្យ60ម៉ឺនណោះ 60ម៉ឺនធ្វើកិញយកអវ៉ាន់ចូលផ្ទះហ្នឹង អូដូចគ្នាយើងទាញមែន តែមិនមែនស្រឡាញ់ទេណាគាត់ថាដំបងគាត់តែថាគេគេថាយាយឯងស្រឡាញ់ខ្ញុំនេះយាយឯងគ្រប់គ្រងខ្ញុំដែរតែអី ស្លាញ់ចូលចិត្ត ចឹងយាយជួយខ្ញុំមួយមកនេះយកនេះដាក់នេះទៅហើយទុនចិត្តពួកគាត់បន្តិច ដើម្បីពួកខ្ញុំបានជួបគ្នា អឺកាពិតគឺដាក់ស្នេហ៍តែមានព្រីមកហើយរបស់ដែលគាត់ដាក់បំផុតគឺតាមកតាមអាហារ តាមអាហារ ថ្ងៃដែលកូននឹងទាញកង់ហើយឃើញខ្មៅឃើញអ៊ំនឹងប្រែទឹកមុខហ្នឹងណា បាទ គឺមិនលើកបាយមកឲ្យញ៉ាំ បាទ អ៊ំនឹងអត់បានញ៉ាំទេគាត់ឃើញគាត់ដើរមកប្រាប់កូននឹងថាឲ្យជួយទិញកាហ្វេដោះគោឲ្យមួយកែវអត់ហើយគាត់អត់ញ៉ាំទេអ្នកដែលញ៉ាំគឺម្ដាយគាត់អញ្ចឹងម្ដាយគាត់ត្រូវតាំងពីពេលហ្នឹងមក តាំងពីអាញឹមចាប់ផ្ដើម អាញឹមហ្នឹង ហើយបន្តញ៉ាំបាយនឹងរហូតរហូតដល់បាយឃើញកូននឹងនិយាយជាមួយឪពុកឯងថាគឺគាត់មិនដែលញ៉ាំបាយផ្ទះគាត់ខ្ជិលញ៉ាំបាយផ្ទះគាត់ទៅញ៉ាំបាយឡើងផ្សេងពីព្រោះឪកូនគឺគេដឹងសាច់រឿងនឹងតាំងពីដើមមក យល់យល់យល់ចាំពួកអីកូនប្រុសហ្នឹងនិយាយចេះមិនឲ្យឲ្យទៅបាយក្រៅប្រហែលពាន់ហ្នឹងបាយលាងចានហង ត្រឡប់មកឪកូនមិនឃើញយកផ្លែឈើឡើងចដើមុខប្រែទៅឯងឪគេប្រាប់ម្ដងបើប៉ាវិញប៉ាអត់ឃើញអញ្ចឹងទេឃើញវាអង្គុយស៊ីបាយហ្នឹងចានតែមួយអាខ្មោចហ្នឹងអង្គុយស៊ីជាមួយវា អឺ ចុះអ្នកនៅជាមួយមិនមែនអង្គុយញ៉ាំនៅមុខណាមិនអង្គុយញ៉ាំកលៀតកលៀតធំឲ្យមានកន្លែងល្អអង្គុយទៅទៅឯង ពួកគាត់អ្នកមានអាសាគាត់មើលឃើញ គាត់គ្រាន់តែដើរទៅគឺគាត់ឃើញថាអាមួយហ្នឹងអត់ស្រួលហើយគាត់ឃើញគឺអង្គុយស៊ីមុខគ្នានឹងតែម្ដងស៊ីបាយមួយចានរួមគ្នានឹងគឺគាត់សង្ស័យតាំងពីដើមហើយគាត់ដែរហូបរបស់ម្នាក់នឹងធ្វើឲ្យទេ ចង់ហូបអីធ្វើខ្លួនឯង ចង់ហូបអីធ្វើខ្លួនឯងប៉ុន្តែគាត់គិតថាមួយយ៉ាងគាត់គិតមួយបែបទៀតណាគាត់គិតថាអ៊ំហ្នឹងគាត់គិតមិនដល់ថាទៅទៅទៅជាគិញរបស់គេ ហ្នឹងហើយ គាត់គិតមកផ្លូវទៀតថាខ្មោចលងម្នាក់ហ្នឹងដែរអា ហ្នឹង នឹកវា ហ្នឹង ទៅ ហ្នឹងហ្នឹង វាសុំឈប់ឲ្យវាឈប់ទៅបើគាត់ឃើញលងមែន ចុះធម្មតាមនុស្សនៅផ្ទះមួយគ្នាຕົកចិត្ត ហ្នឹងហើយគាត់ថាគាត់ឃើញលងមែនឲ្យវាទៅទៅឲ្យវាឈប់ទៅ ហឹម តែជាក់ស្ដែងគឺមក ចា បើឯងចាំអាវៈដែលគាត់កាត់ក្បាលកូនក្មេងហ៎ ហ្នឹងហើយជីអឺ អូយល់ យល់សពពេលសមា បាទ ធិណា បាទ គឺគាត់បានយកដែកគោ7ដើមដាក់ចូលក្នុងកំប៉ុងជើងធូបអាសនៈរបស់កូនបង អឺ អូខេ ដែលធ្វើឲ្យរបួសអ្នកដែលថែរក្សាកូនបងនឹង ត្រូវ ចា ហើយក្បាលកូនក្មេងហ្នឹងគឺជាក្បាលកូនរបស់សង្សារចាស់ដែលមានជាមួយនឹងកូនស្រីហ្នឹង ចាំមានន័យថាម្នាក់ស្រីហ្នឹងគឺធ្លាប់មានជួលឈួសមានកូនម្ដងមួយសង្សារចាស់ហើយហើយ ពេលដែលម៉ែម៉ែបខំឲ្យបំបែកហ្នឹងណាដែលឃើញមួយវគ្គនោះដែលខ្ញុំប្រាប់ថាឪដើររត់ទៅលួងតែឃើញម៉ែឪម៉ែមួយកូនហ្នឹងយំហ្នឹងណាគឺម៉ែកំពុងតែឲ្យកូនហ្នឹងទៅ យកកូនចេញ ចេញទៅតន់ថ្មីថ្មីកុំឲ្យឪហែងដឹងកុំ អូ ឲ្យ អ្នកស្រីហ្នឹងប្រោ អូ យ អញ្ចឹងយល់មក តន់តែហ្នឹងណា តន់ ចង់មកគាត់ក៏អាហ្នឹងសាច់រឿងតមកបាយដឹងចុងក្រោយអឺហេតុអីបានអ៊ំនឹងត្រឡប់មកវិញម្ដងទៀតទេ អ៊ីចុងភៅ ហ្នឹងហើយគាត់មិនឈប់ម្ដង ហ្នឹងហើយ ដោយសារតែគាត់ដឹងថាខ្លួនគាត់កំពុងតែដើរលើផ្លូវខុសហើយគាត់កំពុងតែជួយគេក្នុងផ្លូវងឹតអញ្ចឹងគាត់មានតួនាទីចិញ្ចឹមគេចិញ្ចឹមព្រាយ ធម្មតា សែន យើងដូចចូលសង្គមងឹតចឹងណាតែចូលហើយចេញអត់រួចទេ សែនឲ្យគេមានរិទ្ធណា អឺចឹងគេតាមអុកលុកធ្វើបាប យល់ហើយអញ្ចឹងហើយបានគាត់ព្យាយាមតេទៅអ៊ំប្រុសដែរតែអ៊ំប្រុសអត់ព្រមលើក ចា ហ្នឹងហើយហើយបានគាត់ត្រឡប់មកម្ដងទៀតមករកផ្ទះហ្នឹងពីព្រោះគាត់អ៊ំប្រុសហ្នឹងគឺគាត់ដាច់ញ៉ាត់មិនឲ្យគេដឹងថាផ្ទះថ្មីគាត់នៅឯណាទេពីព្រោះខ្លាចគេមកដាក់ម្ដងទៀត អឺត្រូវអីសំបីតែអ៊ីហ្នឹងខ្ញុំឆ្ងល់ដែរគ្រាន់តែតេលើកមានអីប្របាក់រកគ្នាមានអីត្រូវបាត់តំណតំណងអញ្ចឹងបានថាកំពុងតែព្យាយាមកិច្ចអំពីអ៊ំចុងភៅហ្នឹង បាទ ហើយអ៊ំចុងភៅហ្នឹងមករកប៉ុន្មានដងហើយរក ហត់ឃើញទេ អឹងអត់ជួបទេ ផ្ទះហ្នឹងបិទចោលអ៊ំនឹងធ្វើទុកដែរទៅស្រុកណា អើ តាមទៀមគាត់គ្រប់កន្លែងរហូតដល់គេថាអ៊ំនឹងចេះធ្មប់នៅស្រុកណាជួនកាលគាត់ណាគាត់ដើរពេលយប់ដើរអីចឹងគេឃើញ គឺខ្មោចនឹងដើរតាមគាត់យកតម្ងក៏មានដែរអ្នកស្រុកអ្នកភូមិហ្នឹង អូយល់យល់ ពីព្រោះដើរតាមឲ្យគាត់ចិញ្ចឹម ត្រូវឯងសំបីអបាយហូប ហើយ បាយ គាត់ថាគាត់អណាស់ហើយ ធម្មតារបស់គេបានស៊ីហ្នឹងហើយអត់ឲ្យគេហោះហឿន បាទ ហើយមូលហេតុអីដែលគាត់មករត់ផ្ទះហ្នឹងរហូតឯពេលដែលបិទមិនមែនគាត់មកលេងទេគឺគាត់ចង់ត្រឡប់មកវិញដើម្បីឲ្យគាត់សុខចិញ្ចឹមគេធម្មតាវិញ ហឹម អឺ អញ្ចឹងក៏គាត់មកកូនហ្នឹងឃើញមានបញ្ហារហូតមករហូតតមក ចា មួយខែ60ម៉ឺនស៊ីឈ្នួលចិញ្ចឹមឲ្យគេហើយអង្គយកពីណាមកបេឲ្យតែអស់គេទិញឲ្យ គេខ្ញុំភៅហ្នឹង អាមួយនោះ អូ គេផ្គត់ផ្គង់ គេផ្គត់ គេយកមកគេឲ្យលាយជាមួយនឹងអង្គក្នុងផ្ទះហើយញ៉ាំទៅ អឺ អញ្ចឹងគេកំណត់ហ្នឹងមកបេមកទឹកមកឬមកកាពីសិលអីចឹងទៅ ហ្នឹងហើយណា អញ្ចឹងពេលរើផ្ទះភ្លាមភ្លាមមកទៅភ្លាមភ្លាមនេះมันបាទៅទាំងអស់ បាទ មានបានតែដឹងថាក្នុងហ្នឹងមានសល់អារបស់អស់ហ្នឹងនៅក្នុងហ្នឹងគេចាប់បានណា យល់យល់ អញ្ចឹងมันគាត់យកអង្គទៅទាំងអស់ដើម្បីទៅដាំទៅផ្ទះនោះអញ្ចឹងមកពេលដែលគាត់ត្រឡប់ទៅនៅផ្ទះនោះម្ដងទៀតឃើញម្ដាយហ្នឹងចាប់ដើមអញញឹមមកវិញហ៎ បាទបាទ កូនហ្នឹងចាប់ដើមរៀងសើសើមកវិញហ៎អេចាប់ក្នុងចាប់ដើមហ្នឹងពីមុនផ្ទះហ្នឹងដែលអត់មានអីទៅជាខ្ញុំឃើញទៅជាឪគាត់ឃើញមានខ្មោចមានអីនៅក្នុងផ្ទះហ្នឹង យល់យល់ តន់ណា បាទ អូន អញ្ចឹងត្រឡប់មកវិញហេតុអីបានម្ដាយហ្នឹងបំបែកសង្សារហ្នឹងដោយសារគាត់លឺគាត់សើបណាកូនហ្នឹងស្អាតតែរូបតែចរិតអត់កើត កូនប្រុសហ្នឹងហ៎ ហ្នឹងហើយអាអិចអិចអិចសង្សារគេនេះ ខាងផង គាត់ថាគាត់ធ្លាប់មនុស្សទុកចិត្តចាស់ចាស់ហើយហ្នឹងដល់កតុកក្រមហ្នឹងកតុកដាក់កៅអៅប៉ាក់គាត់ទៅហូបការហូបអី បាទ គាត់ថាគាត់ពងតែឈោងបិទលេវអញ្ចឹងណាគាត់ទ្វារមិនបិទអត់ចិត្ត បាទ គាត់ឃើញកូនហ្នឹងលួចមើលគាត់ដូរកៅអៅ អឺ អញ្ចឹងគាត់ចាប់ដើមសង្ស័យហើយគាត់ចាប់ដើមសង្ស័យថាដូចមិនស្រួល អាលីងអាលីងលៀម ហ្នឹងហើយដូចច្លើមដូចខូចខលណា បាទគាត់ខាង អើដល់ហើយមិនជិះឡានជាមួយគ្នាអាកូនហ្នឹងដប់កូនគាត់យើងសង្សារគ្នាយើងកាន់ដៃគ្នាយើងកាន់ធម្មតាទេតែគាត់នោះអាកាន់របៀបបបោះនឹងឯងរបៀបមើលមកគឺថាអត់មានសវត្ថភាពមិនមែនជាការចាប់ដៃគ្នាក្នុងភាពកក់ក្ដៅអីមួយទេ យល់ គេហៅថាមនុស្សដៃល្វាមណា បាទ អឺអញ្ចឹងគាត់ចាប់ដើមទៅស៊ើបប្រវត្តិព្រោះគេនោះគេគេថាចិត្តចិត្តគ្នាដែរអញ្ចឹងណា បាទ ស៊ើបចុះស៊ើបឡើងមិនដឹងថាកូនហ្នឹងអាមួយប្រុសហ្នឹងវាល្មោប អឺ អញ្ចឹងបានគាត់ដឹងបានគាត់មកសួរកូនសម្លុតសួរកូនដល់ពេលយំហ្នឹងបានដឹងថាបាត់អត់ឃើញមក អឺ ក៏តេស្តក៏អីទៅក៏ដឹងថាមានមានអីទៅអេកូមើលអីចឹងទៅឃើញថាមានទីទូជាអីគាត់ក៏ កុំឲ្យជីវិតវាវែងឆ្ងាយជាងនឹងទៀតអញ្ចឹង ហើយខ្ញុំសុំ ប៉ុណ្ណឹងទៅ លាក់មុខរបរគាត់ហើយដែរបានគាត់ care លើកិត្តិយសដោយសារតែមុខរបរគាត់រស់បានដោយសារកិត្តិយស ចា អញ្ចឹងគាត់ត្រូវតែប្រយ័ត្ន អឺ ហើយគាត់ថាគាត់មិនមិនអស់ចិត្តសោះមនុស្សស្អាតបាតមនុស្សមើលមកហំហានមានរៀងមានសាច់ដុំមានអីដែរទៅជាអញ្ចឹងគាត់ណាណា បាទ មើលឃើញឯងជួនកាលទៅដូចខ្ញុំអញ្ចឹងណាឃើញសភាពសភាពចូលចិត្តផឹក អឺផ្សេងនោះគេអាក្រក់លើផ្លូវផ្សេង ហ្នឹងអាក្រក់ដូចតែគ្នា អត់ដូចគ្នាទេមួយផ្សេងគ្នាហើយឡៃនេះប្រហែលជាមិនដឹងថាប៉ះពាល់ឬអត់ទេពាក់ព័ន្ធជាមួយនឹងកូនប្រុសហ្នឹងគឺបានគាត់មានអានេះអឺជំងឺកាមរោគណា អូ គាត់មានដៃគូច្រើន គាត់មានដៃគូ ហ្នឹងហើយហើយមូលហេតុដែលកូនស្រីនោះតែងតែមិនចង់ទុកកូន អឺ ដោយសារតែគាត់ក៏ជាជនរងគ្រោះមួយដែរ អូយល់ហើយយល់ហើយ ឆ្លងជំងឺដែរ ចាខូចខល ហ្នឹងហើយអញ្ចឹងបានគាត់គេហៅថាមនុស្សកន្លែងហ្នឹងក៏គេគេហៅថាចេះមិនហ៊ានប្រាប់គេខ្លាចខ្មាស់គេ ការពិតមែនតែនទៅបើយើងមើលមែនតែនដូចឪពុកគាត់ក៏ប្រាប់កូនហ្នឹងដែរពេលដឹងរឿងមកណាថាពេលអ្នកមានកូននេះគេមានអារបៀបគេការពារកុំឲ្យឆ្លងកុំឲ្យអីទេប៉ុន្តែគាត់ទៅជាគិតថាខ្លាចកូនកើតមកមានដែរ អឺ អញ្ចឹងគាត់ចាប់ផ្ដើមអត់ហ៊ានប្រាប់គេថាគាត់ចង់យកចេញដោយសារតែបញ្ហាហ្នឹងអញ្ចឹងគាត់រកវិធីមុខនឹងអាពេលដែលគាត់ហ្នឹងវាអារំមើវាយផងនិយាយថាត្រូវរបស់គេផងអីផងក៏ គិតខ្លី គិតខ្លីធ្វើបាបខ្លួនឯងចឹងទៅ ខ្ញុំសង្ស័យអិចម្នាក់អើយកូនស្រីហ្នឹងណាស្រឡាញ់ម្នាក់ស្រីហ្នឹងសុំមីតែងុំមើលឃើញខាងគ្រួសារ ខាងនោះឮអ៊ំនឹងថាអត់ទេបានរៀងយោង អត់ទេចង់និយាយចេះ ហ្នឹងហើយ ដែលចង់បានម្នាក់ស្រីហ្នឹងគឺដោយសារតែចង់បាក់ចង់ ចង់ឃើញទ្រប ហ្នឹង ចឹងបានអ៊ំប្រុសហ្នឹងគាត់ថាអាមួយហ្នឹងបានតែរៀងទេ អឺបានតែស្អាត ហ្នឹងហើយ នេះគេសុំ location សង្សារចាស់ហ្នឹងឲ្យទៅកាប់ហ្មង អូយ ក្នុង comment អាណិតគ្នាគ្នា អូតែ គេហៅថាដល់ថ្នាក់បើមែនតែនអឺនេះខ្ញុំអត់បានជួបទេណាតែអ៊ំហ្នឹងគាត់ថាឮដំណឹងមកថាស្គមហើយ អចិត្ត ហ្នឹងហើយជាបាលលេងគេថា ជំងឺ ជំងឺនេះជាទូទៅមានថ្នាំជួយប៉ុន្តែ បាទ គ្នានោះ ដូចវេះដូចអាក្នុងប្រហែលពាន់អ្នកដែលគិចវេះជាបាល់ យល់យល់ ហ្នឹងហើយអញ្ចឹងវាដល់ដំណាក់កាលច្រើនមុខនៅក្នុងនឹងតែមួយ អាយល់ ហើយទៅខ្ញុំក៏រឿងតទៅទៀតរឿងគ្រួសារគេខ្ញុំអត់បានដឹងថាបញ្ចប់របៀបម៉េចអីមួយអ៊ំហ្នឹងគេធ្វើរបៀបម៉េចអ៊ីចុងភៅហ្នឹងគេធ្វើរបៀបម៉េចខ្ញុំអត់ដឹងសាច់រឿងទៀតទេ ចា យល់យល់ តែឆ្ងាញ់ណាឆ្ងាញ់ខ្លាំងហ្មង តែស្ដាប់យល់អត់ខ្ញុំខ្លាចតែស្ដាប់យល់ អីអត់ ទួ យល់ ច្រើន តែម៉េចមនុស្សជក់ស្ដាប់ឡើង 3K នេះ អ្នកនរគ្នាបើខ្ញុំស្ដាប់យល់អីដោយសារខ្ញុំងាយស្រួលស្ដាប់ហើយ vocal ស្ដាប់អញ្ចឹងខ្ញុំអត់ដឹងថាអ្នកនរគ្នាស្ដាប់យល់អត់អញ្ចឹងបើអ្នកនរគ្នាស្ដាប់យល់ក៏មិនអសរយល់បេះដូងវត្តក្រូចអ្នកមួយមកដើម្បីឲ្យពួកយើងបានដឹងថាអ្នកនរគ្នាស្ដាប់យល់បាទ OK អត់ទេខ្ញុំខ្លាចស្ដាប់អត់យល់ទេព្រោះ យល់ ទូ ហ្នឹង ទួយើងច្រើនទួយើងច្រើន មិញហ្នឹងខ្ញុំស្ដាប់ប្រហាប្រហែលព្រោះអីមុនហ្នឹងខ្ញុំសាងកំហុសមួយគឺគេហូបអីហ្នឹងខ្ញុំឈ្ងុយពេកខ្ញុំរត់ទៅហូបបាត់ដល់ពេលខ្ញុំមកស្ដាប់វិញក៏នៅតែយល់ដែរអត់អីទេ បាទតាមពិតបើយ៉ាងនេះបាននៅស្ដាប់ពី intro ដំបូងហ្មងគឺវាបតកលាគ្នារហូតអញ្ចឹងសម្រាប់សាច់រឿងនេះគ្នាយើង comment ច្រើនហើយសង្សារចាស់ អ៊ីចុងភៅ សង្សារចាស់ HE ចុងភៅ អឺ ក៏ប៉ុន្តែខ្ញុំធ្លាប់បង្ហោះ status ម្ដងរឿងបដាការហ្នឹងណាហើយដល់ពេលឲ្យគេសួរហើយខ្ញុំទៅសេខាងក្រោមមួយទៀតថាអ៊ីចុងភៅអ្នកស៊ីឈ្នួលចិញ្ចឹមព្រាយ អ៊ីចុងភៅអ្នកស៊ីឈ្នួល ហ្នឹងហើយមើលមើលអ្នកដែលគាត់ធ្លាប់តាមដាន profile ខ្ញុំគាត់អានអាខ្លីៗហ្នឹងប្រហែលជាគាត់ដឹងដែរ Yeah, OK អ្នកអស់នេះយកឃើញមិនដែរចំពោះសាច់រឿងទី1លោកគ្រូចិនសែម៉ុងដោយសារថ្ងៃនេះគាត់ចែកម្លែកតែមួយរឿងដែរទេ តែរឿង សាច់ ធំដែរ ធំរឿងធំដែរ បខំឲ្យជឿទេ បាទអញ្ចឹង កំសាន្ត អ្នកអស់នេះដឹងហើយថាកម្មវិធីរបស់យើងបង្កើតឡើងគ្រាន់តែជាកម្មវិធីកំសាន្តបែបរន្ធត់ប៉ុណ្្នឹងទេអត់ដាច់ខាតអ្នកអស់គ្នាត្រូវតែជឿដាច់ខាតត្រូវតែមិនជឿទេសូមស្ដាប់ដោយប្រើវិចារណញ្ញាណទាំងអស់គ្នាអញ្ចឹងពីខ្ញុំទៅគ្រាន់បង្កើតដើម្បីកំសាន្តអារម្មណ៍អ្នកអស់គ្នាបន្ទាប់ពីធ្វើការយ៉ាងនឿយហត់ត្រឡប់មកផ្ទះវិញមានកម្មវិធីស្ដាប់កំសាន្តមុនចូលគេងតែប៉ុណ្្នឹងទេបាទ គិតមួយទៀតវិញគិតថាពួកយើងកំពុងតែបើកកម្មវិធីនិទានរឿងក៏បានដែរ បាទចាប់ និទានតោះឆាប់ចប់ ហ្នឹងហើយ ព្រោះ ចាប់ថា ដោយសារ នឹងទៀន ពួកអីរឿងកុនភាគច្រើនក៏គេនិពន្ធដែរណា